ជាបឋមខ្ញុំខឹមវាសនាសូមគោរពបងប្អូនលោកតាលោកជាគុំគួយទាំងអស់ដែលមានវត្តមាននៅទីនេះជាទីគោរពនិងជាទីរាប់អានពាក្យមួយដែលជាពិសេសគឺគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរបស់យើងអាសានិយាយគឺថាបើយើងមិនចូលរួមជួយប្រទេសជាតិរបស់យើងទេវាអត់មានពីណាអាចជួយធ្វើការងារនេះជំនួសយើងបានទេពាក្យនឹងមហាសែនត្រូវបងប្អូនក៏ប៉ុន្តែសម្រាប់ប្រជាប្រដ្ឋខ្មែរដូចវាស្រមដូចជាពាក្យនឹងធម្មតាប៉ុន្តែបើបងប្អូនយកទៅគិតឃើញថាពាក្យនឹងត្រូវមហាសែនត្រូវមកបើសិនណាជាយើងមិនចូលរួមជួយកសាងប្រទេសរបស់យើងទេវាអត់មានពីណាចូលរួមជួយទេវាអត់មានពីណាធ្វើឲ្យយើងទេអង្គុយគិតមើលបងប្អូនអង្គុយគិតមើលបើមិនឃើញរឿងនឹងត្រូវសពថ្ងៃប្រទេសកម្ពុជារបស់យើងប្រៀបដូចជាកន្ទេលមួយយ៉ាងធំអញ្ចឹងវាមានមនុស្សបន្លំដេកទេបងប្អូនហើយដេកនឹងដេកចំនួនច្រើនទៅទៀតណាអាអ្នកអូសអាអ្នកទាញនឹងយូយូស្ទើរតែទ្រាំមិនបានតម្លាក់ការងារនឹងចោលពីព្រោះអាអ្នកដេកនឹងវាច្រើនពេកម្នាក់ម្នាក់យកពាក្យនឹងទៅប្រាប់គាត់គឺគាត់ទទួលបានតែហ្មងថាប្រទេសនេះគឺជាប្រទេសរបស់យើងទាំងអស់គ្នាបើយើងមិនចូលរួមជួយធ្វើទេវាអត់មានពីណាធ្វើជំនួសយើងទេគាត់ទទួលយកបានប៉ុន្តែក្រោយតែពីស្ដាប់ទៅឆឹងទៅវិញទៅដោយផ្លុំខ្លោយឲ្យគោស្ដាប់ចឹងឮឮឮឮហើយឆឹងទៅវិញទៅអាត្រង់ហ្នឹងដែលខ្ញុំទុកចិត្តវាមិនបានកើតជារឿងឌីលថ្មេះហ្នឹងខ្ញុំថាពូជមានលាយពូជអញ្ចឹងតើបានវាទៅធ្វើកិច្ចការគេនៅថៃមែនអត់ឥឡូវបងប្អូនពិចារណាមើលអញ្ចឹងមែនអត់បើធ្វើម្ដាយមួយជើងម្នាក់អត់បងប្អូនស៊ីស្រួលទាំងអស់គ្នាគ្មានចៃជើងទៅធ្វើកិច្ចការគេនៅថៃអីទេប៉ុន្តែវាមិនព្រមធ្វើណាហើយបើលោតែធ្វើវិញចាប់ដើមមើលគេរួចហើយបានសម្រេចចិត្តខ្ញុំប្រាប់ថាកុំមើលគេមើលតែខ្លួនឯងនឹងទៅបានធ្វើហើយនៅកុំមើលគេកុំមើលគេថាហោចាំមើលគេទៅចាំទៅអង្គេណាគឺថាមិនបាច់មើលគេទុកម្ដុំគិតតែពីរឿងខ្លួនឯងនេះអញជាពលរដ្ឋខ្មែរអញរស់នៅលើទឹកដីនឹងដែរអញសោយផលពីទឹកដីនឹងដែរតើអញបានធ្វើអីស័កសមជាពលរដ្ឋដែលបានទទួលផលពីសង្គមនឹងហើយនៅមើលខ្លួនឯងហើយបើឃើញថាមិនទាន់ធ្វើទេធ្វើទៅបើខ្មែរចេះគិតប៉ុណ្ណឹងគ្រប់គ្នាណាបងប្អូនស្រុកយើងមិនដឹងសប្បាយប៉ុណ្ណាទេប៉ុន្តែទ្រាំវាមិនបាននឹងអារឿងភាពអសកម្មនឹងបានកើតជារឿងឌីលថ្មេះនឹងខ្ញុំថាពូជកូនមានអលាយនឹងវាសមនឹងអលាយហើយកូនអើយពីព្រោះអីអារោផ្លូវមិនឃើញនោះវាជារឿងមួយទៅហើយដល់អារោផ្លូវឃើញហើយវាមិនទៅទៀតនេះវាសមនឹងអលាយដែរវាសមណាស់បងប្អូនវាមានហេតុរបស់វាណាបានវាចេញជាផលអញ្ចឹងអញ្ចឹងបានខ្ញុំចេះតែស្ដីឲ្យនឹងអាស្ដីឲ្យនឹងដើម្បីអីបងប្អូនដើម្បីជីកឬជីកគល់អាជាប់នោះណាវាងើបក្តិតពីកៅអីមិនរួចនោះណាវាងើបក្តិតពីកតេលពីមុងពីខ្នើយវាមិនរួចពីផ្ទះវាមកមិនរួចនោះវាជាប់ក្តិតវានោះណាទៅចាក់ទៅរុកទៅឆ្កឹះទៅឆ្កៀលឲ្យវាដាច់អារឹសនោះណាឲ្យវាងើបមកសួរថាតើយើងមានសិទ្ធិក្នុងការទៅរុកទៅឆ្កៀលអត់ថាថៃមានបើផ្ទះទាំងអស់គ្នានេះរួចអញបោះតឯងនេះរួចអញលៀងតឯងនេះបើជាប្រដ្ឋមកចំនួនធំក៏ថាគាត់មិនខ្វល់រឿងនយោបាយមិនខ្វល់អាណាទៅណាទៅទៅគាត់អត់មានបាក់អីទាំងអស់ក្តៅចិត្តពេកបានហៅគាត់ទាំងអស់គ្នានឹងថាអបាក់ឆ្លើងអបាក់បញ្ញាកាយចាំតែបើកចាំតែអញ្ជុ
សង្គមមកលាយរសាពួកហែងទាំងអស់គ្នានឹងតើបងប្អូនប្រជាណាមើលតើខ្ញុំនិយាយអញ្ចឹងវាត្រូវអត់ខ្ញុំដេកគិតណាថាតើពាក្យរបស់ខ្ញុំហ្នឹងវាត្រឹមត្រូវអត់មុនខ្ញុំយកមកនិយាយបងប្អូនឧបសគ្គប៉ុណ្ណាក៏ដោយបងប្អូនណាមិនធំស្មើនឹងឧបសគ្គនៅក្នុងខ្លួនរបស់ប្រជាប្រដ្ឋខ្មែរទេអបរទេសឆ្លៀនពៀនជាឧបសគ្គមួយអំណាចផ្ដាច់ការប្រមូលផ្ដុំអំណាចទៅលើដៃបុគ្គលជារឿងមួយទៅទៀតអទេសនាបោកបោកពេញមកប្រទេសខ្មែរអានឹងជាឧបសគ្គមួយទៅទៀតអពុអ្នកនយោបាយគណៈបកប្រឆាំងមកបន្លំបោកជារឿងឧបសគ្គមួយទៅទៀតប៉ុន្តែឧបសគ្គទាំងអស់ហ្នឹងมันធំស្មើនឹងឧបសគ្គក្នុងខ្លួនខ្មែរទេបើខ្មែរចេះគិតចេះត្រិះរិះចេះពិចារណាអាឧបសគ្គទាំងអស់ហ្នឹងវាយខ្ទេចបើកបង្ហាញខ្ទេចលបាក់ខ្ទេចគ្មានអីឈ្នះកម្លាំងនៃការសាមគ្គីរបស់ប្រជាពលរដ្ឋដែលកើតពីការយល់ដឹងឡើយអត់មានអីមកឈ្នះទេបងប្អូនតែប្រមូលគ្នាទៅបុកស្អីក៏លាយដែរបងប្អូនអញ្ចឹងមិនខ្ញុំថាកុំវាយគេអាគេជិះជាន់យើងអាគេឆ្លៀនពៀនយើងវាយតែគ្នាឯងណាវាយតែបងប្អូនប្រជាពលរដ្ឋហ្នឹងទៅឲ្យតែងើបឡើងបងប្អូនទៅហើយអាខ្លះគេនិយាយថាគេអត់រវល់ទេពីព្រោះសង្គមរបស់យើងកំពុងតែរីកចម្រើនហើយបន្តិចទៅមុខហើយបងប្អូនយកគំនិតយកទស្សនៈរបស់ខ្ញុំទៅគិតបន្តិចមើលខ្ញុំមិនដឹងជាបងប្អូនមើលឃើញយ៉ាងម៉េចរដ្ឋាភិបាលសពថ្ងៃសម្រាប់ខ្ញុំមកខ្ញុំនិយាយពាក្យថាអត់ពលឺបងប្អូនស្គាល់ពាក្យអត់ពលឺហ៎កូនស្រីយើងទៅស្រឡាញ់អាមនុស្សចោលម៉ាស៊ីនយូរយូរអង្គុយមើលមកកូនស្រីកន្លែងណាកូនឯងជាប់ជាមួយអាហ្នឹងហ៎អញមើលមុខអាហ្នឹងកូនឯងរៀបការទៅអត់ពលឺកូនឯងស្គាល់អត់ពលឺហ៎ខ្ជិលរូបមិនបានរៀនតិចមកយៀតមិនកើតអញឆ្ងល់កូនឯងថែបានស្រឡាញ់អាមួយហ្នឹងហ៎មើលគាត់ណាវាសតែភ្នែកអាមិនបាច់មើលច្រើនណាអត់ពលឺបងប្អូនស្គាល់អត់ពលឺងឹតឈឹងណាបងប្អូនបច្ចារណានតិចមើលបងប្អូនអង្គុយចាំរដ្ឋាភិបាលហ្នឹងកែលម្អដឹកនាំប្រទេសរីកចម្រើនខ្ញុំមើលតែងឹតឈឹងបងប្អូនងឹតឈឹងវាអត់ពលឺទី1ប្រព័ន្ធរដ្ឋបាលបងប្អូនត្រូវដឹងស្រុកមួយមួយវាដើរលឿនណាបងប្អូនដោយសារប្រព័ន្ធរដ្ឋបាលរបស់វាប្រព័ន្ធរដ្ឋបាលស្រុកខ្មែរនេះបងប្អូនណាដូចប្រព័ន្ធរដ្ឋបាលកុលសម្ព័ន្ធអា10000ឆ្នាំមុននោះស្ដេចដឹកនាំប្រទេសហោះថាយោត្បងវាអត់មានប្រព័ន្ធរដ្ឋបាលអីទេគាត់នឹកឃើញថាតណាថាតនុងត្មងវាអត់មានយន្តការណាបងប្អូនខ្ញុំលើកតែករណីទូចមួយដែរសុខគេបងប្អូនដែលលើពាក្យតែគេនិយាយថាមនុស្សទាំងអស់គ្នាក្នុងសង្គមស្មើមុខគ្នាចំពោះមុខច្បាប់ស្មើមុខគ្នាចំពោះមុខច្បាប់បងប្អូនបងប្អូនថ្លៃផ្លូវផ្លូវវាត្រូវតែល្អរត់ទៅត្រូវតែធ្វើផ្លូវឲ្យល្អបងប្អូនបងប្អូនណាជិះម៉ូតូដួលដោយហេតុរបស់បងប្អូនផ្ទាល់មិនបញ្ហាទេប៉ិនបើជិះម៉ូតូហ្នឹងវាធ្លាក់កលុកធ្លាក់ឯងដោយហេតុរដ្ឋាភិបាលធ្វើមិនល្អអានឹងប៉ណ្ដឹងយល់លុយហ៎យើងបងប្អូនណាសពថ្ងៃមានអញ្ចឹងឯណាបងប្អូនចាណាមើលសពគេទូចមួយអញ្ចឹងណាយើងបងប្អូនអ្នកឯងត្រូវធ្វើផ្លូវឲ្យល្អឲ្យយើងជិះស្រាប់តែឯងធ្វើកលុកពេលកំពុងតែធ្វើផ្លូវហ្នឹងណាអ្នកឯងអត់ដាក់ផ្លាកសញ្ញាអាក្រុមហ៊ុនសប្ងៃវាមិនដែលដាក់ផ្លាកសញ្ញាអីជាពិសេសអាក្បាលស្ពាននឹងហ្មងនិយាយពីកពស់ណាយើងជិះយប់ងាប់ហើយ20នាក់មកវាធ្វើហើយ
អត់រវល់អីទាំងអស់អត់មានការទទួលខុសត្រូវអីទាំងអស់សុខគេបងប្អូនណាមិនបាច់ទៅដល់កាប់ព្រៃឈើទេមិនបាច់ទៅដល់ពុកលួយទេតែករណីបែបហ្នឹងរដ្ឋាភិបាលធ្លាក់បាត់ហើយតែករណីបែបហ្នឹងតែមួយហ្នឹងធ្លាក់បាត់ហើយរដ្ឋាភិបាលហ្នឹងគេធ្លាក់ចោលហើយអត់មានការទទួលខុសត្រូវមួយទៀតឧទាហរណ៍ថាបងប្អូនសាងសង់អីនៅផ្ទះបងប្អូនអញ្ចឹងស្រាប់តែមានគេប្តឹងហើយប្តឹងហ្នឹងមិនប្តឹងទៅតុលាការទេណាប្តឹងទៅមេភូមិប្តឹងទៅមេឃុំហើយគេមានខ្សែគេច្បាយស្រុកច្បាយខេត្តតែទៅឃុំភ្លាមគេដាក់កម្លាំងម្ដងវាយលបងផ្ទះយើងភឹងៗហ្មងបងប្អូនណាគេហៅស្មើគ្នាចំពោះមុខច្បាប់ហ៎មានតុលាការមួយទេណាដែលយើងក្តីក្តាំគ្នារោចុករោឡើងទៅឃើញថាយើងនឹងសង់រំលោភទៅលើផ្ទះមួយទៀតអីចឹងណារួចហើយបានតុលាការគេចេញសារក្រមឲ្យវាយបាត់បានសុកខ្មែរអញ្ញាធរលេចមកវាយហ្មងឲ្យតែអាណាមានខ្សែវាយបើហើយគេទៅប្តឹងហើយវាយបើហើយអូអញ្ញាធរនឹងកាត់ក្តីអញ្ញាធរនឹងមានសួររភ័ស្តតាងនៅមានសមត្ថកិច្ចជាអ្នកកាត់ក្តីនៅលេងសាប់មកវាយរបស់យើងចុះឧទាហរណ៍ថ្ងៃក្រោយទៅយើងប្តឹងឈ្នះអណាសងហាអ្វីនេះអណាសងនៅស្រុកគេតសេច្បាស់លាស់ហើយកុំលុកដៃវាយហ៎មិនធ្វើតែប្រជាប្រដ្ឋក្បែរខាងមិនហ៊ានវាយណាអញ្ញាធរក៏មិនហ៊ានវាយដែរលើកលែងតែយើងដឹងថាបើប្តឹងទៅគឺយើងចាញ់ 100% ឧទាហរណ៍ថាយើងទៅយកផ្លូវសាធារណៈធ្វើផ្ទះអញ្ចឹងអញ្ញាធរគេដឹងថាបើប្តឹងគឺឈ្នះ 100% ហើយគេសួរទៀតទៅដល់តុលាការអញ្ញាធរគេសួរតុលាការគេសួរហ្មងថាហេតុអីបានអញ្ញាធរទៅវាយផ្ទះគេភ្លាមមិនក៏មិនប្តឹងឡើងមកតុលាការគេថាប្តឹងមិនបានទេពីព្រោះរឿងនេះជារឿងប្រញាប់វាសង់កណ្ដាលផ្លូវទេបងទើបផ្លូវសាធារណៈដូច្នេះខ្ញុំត្រូវទៅវាយមិនຕົកចាំប្តឹងតុលាការឲ្យបានវាយទេអញ្ចឹងមិនវាយបានយើងមើលទៅថាសង់កណ្ដាលផ្លូវប្តឹងទៅដល់ណាក៏អញ្ញាធរឈ្នះដែរអញ្ចឹងអញ្ញាធរវាយហ៎ប៉ិនឧទាហរណ៍ថាយើងធ្វើនៅផ្ទះយើងណាចាប់អាអ្នកចិត្តខាងវាប្តឹងវាថាយើងបកលចោលដីវាឧទាហរណ៍អញ្ចឹងឲ្យតែមានខ្សែមកវាយរបស់យើងព្រុសហ្មងដាក់កម្លាំងពីនេះដាក់កម្លាំងពីនោះហើយចុះប្តឹងទៅថ្ងៃក្រោយចាប់តែឃើញថាដីនឹងដីរបស់យើងអាណាសងអត់អាហ្នឹងតែខ្ញុំនិយាយថារដ្ឋបាលវាអយិកដល់ពេលអញ្ចឹងវាបឹងទៅលើឆន្ទៈរបស់មនុស្សតែរដ្ឋបាលអយិកហើយវាអត់មានគៀបគៀបគៀបឲ្យរដ្ឋាភិបាលនឹងភ័យឲ្យអាញាធននឹងភ័យរៀបលុកដៃវាយយើងទី1បើចាញ់រដ្ឋត្រូវសងយើងពួករដ្ឋមកវាយរដ្ឋត្រូវសងយើងទី2អបកុលអ្នកអនុវត្តច្បាប់ហ្នឹងរដ្ឋវាដាក់ពីណីហេតុអីមិនដាក់ពីណីពីព្រោះអស់លុយរដ្ឋទៅវាចាញ់បង់លុយឲ្យរដ្ឋបង់លុយឲ្យប្រជារដ្ឋអញ្ចឹងវាចាញ់ដល់វាចាញ់រដ្ឋគេរករឿងហ៎ហើយធ្វើអស់លុយរដ្ឋដល់ពេលសប្តាហ៍ថ្ងៃអត់អាណាមានខ្សែដឹងតែមកវាយហ្មងហើយបើយើងចង់ទប់ទល់មានតែរកខ្សែវិញយកមកទប់ទល់គ្នាទៅបងប្អូនរស់កាត់ហ៎គេហៅរដ្ឋបាលអយិបងប្អូនណាសឹងតែមកពិភពលោកគ្មានរដ្ឋបាលណាល្អប្រហែលរដ្ឋបាលសិង្ហបុរីសរុបទូទៅគ្រាន់តែប្រលានកបាហោះសិង្ហបុរីជាប់លេខ1លើលោកបងប្អូនទី1គឺងាយស្រួលរកគឺថាចុះពីកបាហោះមកដល់អាមនុស្សល្ងីល្ងើអត់ចេះនិយាយអង់គ្លេសក៏ឃើញកន្លែងវាយប៉ាសពតដែរ
វាធ្វើឲ្យស្រួលហ្មងហើយបលៀនក្បាលហោះធំហ្នឹងមិនបលៀនបាហោះប៉ុនស្រុកខ្មែរណាបលៀនបាហោះខ្នាតអន្តរជាតិប៉ុនអាមេរិកចុះប៉ុន្តែនៅអាមេរិកឬនៅថៃចុះពីក្បាលហោះមកបបាក់រកកន្លែងបាយប៉ាសពណ៌អត់ចេះអង់លើដើមវិញព្រោះបលៀនបាហោះគេធំសិង្ហបុរីវាធ្វើឲ្យរដ្ឋបាលរបស់វាខ្លីសាមញ្ញភ្លឺថ្លាងាយដើម្បីតាក់ទាញវិនិយោគទុនតាក់ទាញបរទេសឲ្យទៅលេងស្រុកវាចុះមកភ្លាមបងប្អូនបលៀនសង្កពួងងាយមើលបំផុតអាកន្លែងវាយប៉ាសពណ៌អាមនុស្សល្ងងងក់ចេះអង់លើក៏ដោយឃើញគេកាន់ប៉ាសពណ៌ទៅវាយអ៊ូអ៊ូទៅគេទៅត្រូវហើយហើយបើកបាហោះចុះតិចបលិសវាយប៉ាសពណ៌វានឹងអង្គុយតិចប៉ុន្តែកន្លែងអង្គុយវាវែងណាតាមមនុស្សចុះច្រើនមករੂហ្មងថៃអីនៅជាប់រាប់ម៉ោងមកវាយប៉ាសពណ៌បានសង្កពួរសុំទោសគ្មានជាប់គ្មានស្ទះចរាចរណ៍ទេអត់តបបាហោះចុះច្រើនវាមករੂវាយមកផ្លែធូរឡុងហ្មងដោយហោដោយទឹកនិយាយពីរដ្ឋបាលសម្រាប់ការវិនិយោគទុនបរទេសវិញបងប្អូនតើមើលច្បាប់វាបងប្អូនអូសចេញពីអ៊ីនធឺណិតមកបានហ្មងទៅវិនិយោគទុនសិង្ហបុរីមិនវាធ្វើឲ្យងាយហ្មងយើងចង់វិនិយោគទុនហ្នឹងយើងគោរពលក្ខខណ្ឌវាមើលមកស្រួលហ្មងមើលតែលក្ខខណ្ឌហ្នឹងយើងអាចគោរពបានយើងទៅម៉ែអាលឿនឯកសារសង្កពួរម៉ែអាលឿនហើយអត់មានពុករួយទេឆ្លាឲ្យឆ្វង់តែប្រហែលប៉ុណ្្នឹងហើយដល់ពេលបងប្អូនងាកមកស្រុកខ្មែរវិញមើលមិនបាច់ធ្វើអីទេបងប្អូនមិនបាច់ធ្វើអីទេបងប្អូននាំឯវ៉ាន់ចេញពីនាំឯវ៉ាន់ពីស្រុកក្រៅមកលក់ស្រុកខ្មែរគ្រាន់តែយើងណាចង់បងពុនកើយត្រឹមត្រូវហ្នឹងណាវាឲ្យយើងបងវាថាតរោអ្នករត់ពុនមកអ្នករត់ការតរោអ្នករត់ការមកពួកអ្នករត់ការបានចេះសោកវាដល់ពេលយើងចង់បងឈឹងអញ្ចឹងណាអត់បានទេពីពួកអីវាអត់បានស៊ីហ៎យើងចង់បងត្រឹមត្រូវអត់បានហ្មងមិនបាច់មើលអីបងប្អូនណាប្រេងសាំងយើងណាមិនបាច់ទៅទិញដល់ប្រទេសផលិតសាំងទេទៅទិញតែពីថៃហើយបងពុនត្រឹមត្រូវយកមកលក់ស្រុកខ្មែរលក់បានខោជាងអាសាំងសប្ងៃទៀតមិនទៅទិញដល់ប្រទេសអាផលិតប្រេងឲ្យវាបានថោកទេទិញតែត្រឹមថៃណាហើយបងពុនត្រឹមត្រូវទៀតណាយកមកចូលលក់ស្រុកខ្មែរគឺបានថោកជាងសាំងសប្ងៃទៀតតែស្អែកនាំចូលបានណាវាមិនឲ្យយើងបងពុនហ្មងអញ្ញាញ៉ៃបងប្អូនយល់អត់អញ្ញាញ៉ៃអានឹងហើយដែលធ្វើឲ្យបរទេសវាអត់មកវិនិយោគទុនស្រុកខ្មែរទេវាឈឺក្បាលបរិយាកាសរញ៉េរញ៉ៃច្បាប់ធូររលុងធ្វើឲ្យរីកដុះដាលអំពើអាក្រក់ទាំងឡាយដល់ពេលអញ្ចឹងមានតាវិនិយោគទុនថោកទៀតហ្នឹងមកអាចចេះសោកចេះប៉ាន់ហ្នឹងមកព្រោះរដ្ឋបាលយើងញ៉ៃវាធ្វើឲ្យកើតរោគសោកច្បាប់ធូរលុងបរិយាកាសហ្នឹងធ្វើឲ្យកើតអំពើអាក្រក់ទាំងឡាយអបរទេសធំធៅវាអត់មកវាអត់ចេះសោកអត់ចេះប៉ាន់មកតាខូចជាពិសេសចិនហ្មងនិយាយពីមកកັບប្រៃឈើបងប្អូនរ៉ែចិនអូសត្វតវិនិយោគទុននេះវិនិយោគទុននោះស្អែកវិនិយោគទុនណាសម្បត្តិប្រៃឈើកន្លែងហ្នឹងឧបមាថា1000ឬក៏2000ឬ10000ហិកតាសម្រាប់ដាំនេះដាំនោះបងប្អូនចាំមើលវាកັບប្រៃមិនកັບ10000ហ្នឹងទេណាវាកັບអា20-30000ហិកតាក្បែរហ្នឹងកັບទាំងអស់រួចហើយអូសចូលក្រុមហ៊ុនវាចេញតាមច្បាប់វិនិយោគទុនរបស់ក្រុមហ៊ុនវានឹងទៅ
បំផ្លាញកតិកកទីអស់លេងហើយសម្ដេចអត់ដឹងទេសមត្ថភាពគាត់អត់ដល់ចំណេះដឹងរបស់គាត់វាអត់ដល់បងប្អូនធុតាបានអាលេងឆាញ់ព្រៃឈើ 78% បែកអពតមកអពតនេះកាប់អីកាប់អាលេងឆាញ់ស្រាប់ឥឡូវដាំដាំឈើវិញទៀតហើយដាំដាំឈើយ៉ាប់មែនតើបងប្អូនណាឈើវាដុះតាមដំណើរបស់វាវាស្គាល់ដីរបស់វាណាថ្លុងត្បែងណាវាដុះអាដីអន់បេងនាងនួនកញ្ញុងនេះស្អែកទៅដុះជាមួយថ្លុងត្បែងណាពូចថោកទៀបនេះវាអត់ដុះក្បែរទេបេងនាងនួនកញ្ញុងអត់ដុះដីថ្លុងត្បែងព្រិចនឹងទេថ្លុងត្បែងព្រិចអានឹងនៅមួយគ្នាដល់ពេលបេងនាងនួនវាដុះតំបន់ដីល្អគេហៅព្រៃស្រោងដល់កាប់ព្រៃឈើអស់ឥឡូវគេយកបេងនាងនួនទៅដាំអាដីថ្លុងត្បែងឡើងវិញណាខ្ញុំថាដាំមើលឲ្យដាំមើលខែអត់ស្គាល់ពូជវាហ្នឹងពូជថ្លៃធ្នូណាបេងនាងនួនកញ្ញុងណាពូជថ្លៃធ្នូណាមិនដោះលើដីថោកទៀបកើតទេហើយដល់ពេលគេដាំគេរើសសិតតែពូជបេងនាងនួនយកទៅដាំខែដាំឯណាដាំដីថ្លុងត្បែងងប់បងប្អូនធ្វើឲ្យតែរញ៉េរញ៉ៃឲ្យគេឃើញថាវាមានការងារធ្វើដូចអាអ្នកធាត់គុណអាពួកកាត់ដៅនៅពីក្រោយវាមានកាត់អីវាលោតទៅហ៎អាខាងមុខវាកាប់អាក្រោយវាលោតទៅលោតមកបងប្អូនឡែរវល់មើលអាតួឯងពីខាងមុខបងប្អូនភ្លេចមើលអាក្រោយអាក្រោយមិនកាប់ទេវាធ្វើតែញ៉ៃញ៉ៃញ៉ៃនោះរដ្ឋបាលយើងសំងៃចឹងធ្វើឲ្យញ៉ៃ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 ចឹងដល់ពេលខ្ញុំមើលសោបសោបខ្ញុំថារដ្ឋបាលវាអត់មានប្រព័ន្ធមួយរុញច្រានឲ្យមនុស្សដើរត្រង់ផ្លូវថាម៉ែអាញ៉ៃញ៉ៃបងប្អូនតាំងពី79រហូតដល់ឥឡូវគ្មានទេច្បាប់រដ្ឋបាលគ្មានទេដឹកនាំទៅកុលសម្ព័ន្ធចឹងណានឹកឃើញឲ្យថានឹងអនុសាសន៍លិចអនុសាសន៍កើតនិយាយគ្រាន់តែនាំពលករទៅលេងស្រុកទៅនាំពលករទៅធ្វើការស្រុកគេហោះច្បាប់មកទៅលាប់ឃើញណាម៉ែអាថោកទៀបជនជាតិយើងទៅដល់កូរ៉េបងប្អូនដឹងមិនខ្មិចហ៎អត់រត់ចេញពីកន្លែងធ្វើការបានទេទោះបីតកែនឹងបើកប្រាក់ខែឲ្យក៏ដោយមិនបើកប្រាក់ខែឲ្យក៏ដោយគឺអត់អាចរត់ចេញបានទេព្រោះច្បាប់ការងារកូរ៉េយើងចេញពីកន្លែងធ្វើការមួយតើតាតកែវាសញ្ញាឲ្យតើតាសញ្ញាឲ្យយើងចេញបានយើងអាចទៅសុំកន្លែងការងារធ្វើមួយទៀតស្របច្បាប់តែបើយើងចេញដល់យើងទ្រាំវាអត់បានទ្រាំវាមិនបានវាបើអត់ដល់វាខែឲ្យវាវាយវាអីទៅណា4 5ខែខ្លះមានបើវាខែទេដល់យើងចេញមកតកែវាអត់សញ្ញាដល់អត់សញ្ញាយើងទៅជាខុសច្បាប់បាត់តើរកការងារធ្វើអត់បានដូចយើងទៅលេងរួចហើយលួចនៅអញ្ចឹងតែតាមពិតកម្មករស្របច្បាប់ហើយច្បាប់យើងអញ្ចឹងច្បាប់ហ្មងច្បាប់យើងអនុញ្ញាតឲ្យកូរ៉េធ្វើអញ្ចឹងដល់ពេលទៅប្តឹងទូតគេថាម៉េចហេះអូនអើយបើច្បាប់យើងអញ្ចឹងហើយទៅអង្វរតកែវិញទៅឲ្យយើងទៅអង្វរតកែអត់មានយកច្បាប់នឹងមកមើលថាច្បាប់នេះកងត្រាលបយកស្អីងាត់មកជាហៀងមកជាហៀងអញ្ចឹងអត់ដល់មកបងប្អូនអត់បងប្អូនមិនចាំណាមើលស្រាច់ទៅលើតកែកូរ៉េវាពេញចិត្តវាចង់បើកប្រាក់ខែឲ្យបើកបើវាអត់ចង់បើកឲ្យវាអត់បើកវាធ្វើបាបទៀតយើងរត់ចេញខុសច្បាប់ទៅសុំកន្លែងការងារផ្សេងទៀតអត់បានលោតាធ្វើការងារខុសច្បាប់អត់ហ៊ានចេញដើរសោះនៅតែកន្លែងការងារបណ្ដោយតដើរប៉ូលីសវាចាំមើលយើងនិយាយខ្មែរមើលតម្រងដឹងថាខ្មែរដើរដាច់សង្វាយម្នាក់ឯងកេះសួរហ្មងមើលឯកសារដឹងថាយើងខុសច្បាប់ចាប់បញ្ជូនមកវិញ
ខ្មែរម៉ែអាចឈឺចាប់បងប្អូនទៅធ្វើការនោះណាបងប្អូនឃើញបានលុយទាំងពាន់ទាំងពាន់ឲ្យបងប្អូនហ្នឹងណាប៉ិនកូនបងប្អូនណាធ្វើការហួសទាំងមនុស្សយន្តទៅទៀត2ទៅ10ម៉ោង4ទៅ10ម៉ោងបើបានតកែល្អបើវាខែឲ្យទៅអត់ទៀតធ្វើបាបគ្នាសពបែបសពយ៉ាងហើយច្បាប់អញ្ចឹងអត់កែអីមិនតិចដល់ពេលទូតថៃមិនទូតថៃទេទូតនេប៉ាល់ប្រទេសនេប៉ាល់មានគ្រាន់បាយប្រមាណបងប្អូនណាតើអត់បើកប្រាក់ខែឲ្យកម្មករវាណាកម្មករហ្នឹងទៅដល់ទូតភ្លាមទូតទៅរករឿងតកែនឹងឲ្យភ្លាមហ្មងក្នុងនាមរដ្ឋទៅរករឿងរកខុសរកត្រូវទូតខ្មែរយើងគេថាច្បាប់វាអញ្ចឹងអង្ការពេលយើងធ្វើកិច្ចសន្យាគឺយើងព្រមអញ្ចឹងដើម្បីឲ្យបានកម្មករទៅធ្វើការស្រុកគេយើងព្រមអញ្ចឹងព្រមឲ្យអត្ថភាពទៅតកែអញ្ចឹងតកែអ្នកសម្រាប់លើជោគវាសនារបស់យើងវាមិនបើកប្រាក់ខែឲ្យក៏យើងអត់ហ៊ានមកតែយើងហ៊ានរត់ចេញខុសច្បាប់អញ្ចឹងបងប្អូនពិចារណាមើលតើរដ្ឋាភិបាលបែបហ្នឹងបងប្អូនអាចទ្រាំរស់នៅបានអត់ហើយបើនិយាយពីស្រីស្រីកាទៅកូរ៉េវិញអូអស់ទាស់ខ្ញុំមិនថាទាំងអស់ទេបងប្អូនប៉ិនច្រើនមនុស្សប្រុសកូរ៉េដែលវាមកកាស្រីខ្មែរខ្ញុំមិនថាទាំងអស់ទេប៉ិនច្រើនច្រើនច្រើនយកតែមែនតើណាគឺរកប្រពន្ធជនជាតិកូរ៉េអត់បានរំបានទេពួកស្រីស្រីកូរ៉េវាសួរប្រាក់ខែម៉ានមានការងារធ្វើអត់វាសួរសពសួរគ្រប់ដល់ពេលអញ្ចឹងប្រព័ន្ធវាអេភាកច្រើនវាអេដល់អេជាពិសេសយាយយាយកូរ៉េម៉ែចង់បានចៅដល់ពេលអញ្ចឹងដេញកូនឲ្យមករកប្រពន្ធស្រុកខ្មែរមករកប្រពន្ធស្រុកខ្មែរហ្វ្រី4យ៉ាងហ្វ្រី4យ៉ាងបានហ្វ្រីពីស្រីខ្មែរ4យ៉ាងស្រីស្រីខ្មែរបងប្អូនណាការជាមួយនឹងជនជាតិកូរ៉េជាទូទៅអត់ស្រឡាញ់អ្នកខ្លះជួបគ្នា5នាទីជួបគ្នា10នាទីសម្រាប់ចាត់ការហ្នឹងមានស្រឡាញ់ស្អីសេចក្តីសម័យរបស់ស្រីខ្មែរទៅធ្វើការនៅកូរ៉េដើម្បីបានលុយយកមកឲ្យម៉ែឪរៀបការជាមួយគេសម័យលុយគាត់សម័យអញ្ចឹងណាហើយម៉ែម៉ែអាប្រុសកូរ៉េគាត់សម័យ4យ៉ាងសម្រាប់គ្រួសាររបស់គាត់គាត់ខ្វះខាតអីនោះដល់អញ្ចឹងគាត់ត្រូវការមនុស្សពីស្រុកខ្មែរយកទៅទី1អ្នកបំរើក្នុងផ្ទះនឹងសពបាត់យ៉ាងបើយើងជួលគេឲ្យលុយគេណាយកស្រីខ្មែរទៅប្រពន្ធណាមានឲ្យលុយអីបំរើគ្រប់បែបយ៉ាងទី2បកើតកូនឲ្យគេពួកគេចង់បានកូនបកើតកូនឲ្យគេដល់ពេលទី3បំរើផ្លូវភេទរបស់ប្តីបំរើផ្លូវភេទជួលគេមកមកលុយដល់ពេលយើងមានឋានៈជាប្រពន្ធមិនហ្វ្រីហ្វ្រីហ្មងដល់ទី4ទៅធ្វើការយកលុយមកបង្ហើគ្រួសារខាងប្តីនឹងទៅទៀត4យ៉ាងទី1បង្ហើក្នុងផ្ទះអត់អស់លុយទេណាធ្វើការចង់ងាប់ចង់រស់ទី2បកើតកូនឲ្យគេជួនកាលបកើតឲ្យគេយកដាច់ទៀតណាអត់ហ៊ានប្តឹងផ្ដាល់ទេណាតែប្តឹងផ្ដាល់ស្រីខ្មែរដឹងអាចាញ់កូរ៉េហ្មងកុំថាកូន1កុំថាកូន2កូន3កូន4ក្រោយមិនថាកូន4គេយក3យើងយក1អត់ទេគេយកទាំងអស់ពួកគេសំអាងថាយើងគ្មានលទ្ធភាពចិញ្ចឹមអញ្ចឹងមិនងាយឡើងទេហើយច្បាប់សញ្ជាតិទៀតសោតមិនដោយអាមេរិកទេណាអាមេរិកឲ្យតការួចហើយអង្គុយចាំ3 4ឆ្នាំ4 5ឆ្នាំហ្នឹងប្តីឲ្យឬមិនឲ្យឲ្យតែបានការជាមួយជនជាតិអាមេរិកហើយដឹងតែ4 5ឆ្នាំហ្នឹងចាំយកសញ្ជាតិណាកូរ៉េស្អែកចង់10ឆ្នាំក្រោយ
តើប្តីនឹងអត់ឲ្យសញ្ជាតិនឹងប្តីនឹងមិនធ្វើឯកសារឲ្យនៅនោះអត់មានសញ្ជាតិអីតិចទេស្រីកលាស់បងប្អូនណាទៅធ្វើប្រពន្ធគេនៅកូរ៉េ10ឆ្នាំតែ100ដុល្លារផ្ញើមួយម៉ែក៏អត់មានដែរអត់សោះអត់ទៅទេលុញបងប្អូនមានតែបំរើការងារក្នុងផ្ទះដូចសัตว์ដូចធៀបទាំងពោះធំបំរើដូចសัตว์ដូចធៀបអាសេចក្តីសម័យថាបានលុយសម្រាប់គ្រួសារតាទេឆឹង10ឆ្នាំមានតិច10ឆ្នាំទី1បំរើការក្នុងផ្ទះទី2បកើតកូនឲ្យគេទី3បំរើផ្លូវភេទឲ្យប្តីពួកប្តីចង់ហ៎មិនដឹងតរយណាបើជួលឈ្នួលទៅឬក៏តដេកនៅខៅមកលុយអញ្ចឹងប្រពន្ធបានហ្វ្រីដល់ពេលទី4ចេញទៅធ្វើការក្រៅផ្ទះដើម្បីយកលុយមកចិញ្ចឹមគ្រួសារទៀតប្តីកាន់លេខកងធនាគារជួនកាលម៉ែក្មេកនឹងកាន់លេខកងធនាគារ10ឆ្នាំបងប្អូនអត់ស្គាល់ថាម៉េចឲ្យ100លុយដុល្លារផ្ញើមកឲ្យម៉ែតាទេឆឹងដែលការជាមួយគេសម័យឃើញថាបានលុយមកឲ្យម៉ែតាទេឆឹងហើយបងប្អូនតើមើលរដ្ឋាភិបាលអត់ដែលលវលឲ្យមកប៉ះអត់លវលថាដោះស្រ័យខ្លួនឯងដូចឆ្កែដូចឆ្មានៅកូរ៉េនឹងទៅណាបងប្អូនហើយ10នាក់បងប្អូនទៅសួរ9នាក់អញ្ចឹងសិតតែមានរឿងប្តីធ្វើបាបពីព្រោះភាកច្រើនខ្ញុំមិនថាទាំងអស់ទេសិតតែអស់សាច់នៅកូរ៉េនោះបានមានមកការជាមួយស្រីខ្មែរម៉ែគាត់ដឹងតែកូនប្រុសខ្លួនឯងហ្នឹងមិនអាចទៅដឹងស្រីកូរ៉េបានគាត់ចង់បានចៅគាត់ដេញមកឲ្យស្រុកខ្មែរបងប្អូនម៉ែអាវេទនាវេទនាចេញភ្លើងបងប្អូនទៅដល់ស្រុកគេបងប្អូនពិចារណាមើលអារម្មណ៍លោលីប៉ុណ្ណាឯកោប៉ុណ្ណាទៅណានៅតែក្នុងផ្ទះណាគេឲ្យទៅផ្សារទៀតណាអស់ចាណាបងប្អូនធ្វើបាបខ្ញុំនឹកដល់រឿងអស់ហ្នឹងបងប្អូននិយាយពីក្តៅហ្មងក្តៅក្តៅអាជនជាតិកូរ៉េផងក្តៅរដ្ឋាភិបាលយើងផងដឹងធ្វើការស្អីហើយបងប្អូនអត់ដឹងទេបងប្អូនអត់បានមើលឆ្លោះជ្រៅចូលទៅក្នុងបញ្ហានៃការដឹកនាំរបស់រដ្ឋាភិបាលយើងនេះហើយនឹងសិតតែមួយជ្រុងណានិយាយរួមមកឲ្យតែធ្វើការងារអីមានបញ្ហានឹងការងារនងទាំងអស់បងប្អូនមើលថៃមើលនាំផ្លែឈើចូលស្រុកខ្មែរតាមចិត្តយើងនាំចូលស្រុកវាវិញអត់បានឃើញទេរដ្ឋាភិបាលយើងនឹងស្អីធ្វើការនឹងស្អីអញ្ចឹងមកខ្ញុំថាសំរងស៊ីកម្មសខានឹងវាយ៉ាប់ហួរបងប្អូនបើកុំសំរងស៊ីកម្មសខានឹងវាយ៉ាប់ហួររដ្ឋាភិបាលសប្ងៃទុកស្ងៀមមិនបាច់មាត់អីទេបកកាតគណៈបពប្រឆាំងមួយហើយអង្គុយស្ងៀមក៏ឈ្នះដែរឈ្នះទេបងថៃរឿងអីត្រូវរឿងអីត្រូវចាញ់បងប្អូនបើដឹកនាំរដ្ឋាភិបាលចឹងហ្នឹងរឿងអីយើងត្រូវចាញ់ប៉ុន្តែដល់ពេលសំរងស៊ីកម្មសខាវាអក្រក់ពេកយកគាត់មើលងាយការឬគាត់ប្រមាទគាត់ថាប្រជាពលរដ្ឋមិនដឹងខ្ចោលអីទេអញប្រមុំក្បាលគ្នាបច្ច្រុំក្បាលគ្នាដើម្បីរកលៀបសការៈប្រជាពលរដ្ឋកំពុងក្តៅចិត្តរដ្ឋាភិបាលផងរត់ចេញមកអញហើយយើងមិនបាច់រើសគ្នាយើងល្អទេដាក់ប៉ះដាក់ពួកយើងហ្មងទៅគាត់ប្រមាថការណាមើលងាយសភាពការណារដ្ឋាភិបាលយើងបើមានគណៈបកប្រឆាំងមួយល្អបងប្អូនឈ្នះយូរហើយអញ្ចឹងមកខ្ញុំចេះតែនិយាយខ្ញុំថារដ្ឋាភិបាលសពថ្ងៃនឹងនៅបានយូរដោយសារគណៈបកប្រឆាំងវាអន់ពេកហើយអគណៈបកប្រឆាំងនឹងបានដល់55កៅអីនឹងមកវារដ្ឋាភិបាលវាអន់ពេកបើដូចគ្នាណាបងប្អូនរដ្ឋាភិបាលនៅយូរមកវាគណៈបកប្រឆាំងយ៉ាប់ពេកហើយគណៈបកប្រឆាំងប៉ុណ្ណឹងណា
អាគណៈបកប្រឆាំងយ៉ាប់យ៉ាងហ្នឹងរួចបានកៅអីខ្លះដែរនេះមកវិរដ្ឋាភិបាលយ៉ាប់ពេកបើរដ្ឋាភិបាលល្អស៊ីម៉ត់បើអលនីភីជាប់ស្អែកឲ្យរែងវិញមកជីវិតតែមកហ៎ទៅរហូតតែមកមកកន្លែងល្អហើយប្រជាពលរដ្ឋសុខហើយស្អែកប្រែអាគណៈបកប្រឆាំងមកប្រឆាំងឲ្យសូនកៅអីពួកអីរដ្ឋាភិបាលល្អហើយហ្នឹងហើយទៅរកណាទៀតនៅតែអង្គខ្ជិលហើយយកទៅខ្ជិលដឹកនាំហត់ពេកយកទៅវិញនៅតែអញ្ចឹងប្រជាពលរដ្ឋព្រមទៀតនោះរដ្ឋាភិបាលយើងនឹងនិយាយថាម៉េចបងប្អូនចាប់ទី1គឺច្បាប់របស់យើងច្បាប់រដ្ឋបាលរបស់យើងវាអាយិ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 មែនតើបងប្អូនអត់គៀបមនុស្សឲ្យដើរត្រង់ផ្លូវនិយាយពីប្រជាពលរដ្ឋទាំងងប់និងអាប្រព័ន្ធរដ្ឋបាលនឹងគ្រប់កន្លែងទាំងអស់បងប្អូនដោយសពថ្ងៃគេផាកឡានបងប្អូនមើលមែនលបឿនមានកន្លែងខ្លះ30គីឡូមួយម៉ោងព្រះឡាហើយគេថាទីប្រជុំជនហើយតាមផ្លូវសាទីប្រជុំជនហូតយើងហូតជិះផុតបន្តិចទៅមានកូនភូមិទូចមួយលក់វាបាន់តាមខ្នល់30គីឡូ30គីឡូឡានតូចតូចដឹងហេះឡានឯងអាភិកអាប់អាខ្ពស់នឹង30គីឡូស្រៀងដើរស្រៀងដើរវាបានមួយវាបានមួយវារួចមួយវាបានអត់គ្រោះថ្នាក់ចរាចរណ៍ប៉ុន្តែសេដ្ឋកិច្ចនោះវាយ៉ាប់ទៅសុខគេណាដើម្បីឲ្យសេដ្ឋកិច្ចរបស់គេរីកចម្រើនណាបងប្អូនគេធ្វើអាផ្លូវលឿនណាឯង30គីឡូមួយម៉ោងស្រៀងដើរបងប្អូនស្រៀងដើរខ្ញុំថាបើគិតតែរឿងគ្រោះថ្នាក់ចរាចរណ៍តែមួយយ៉ាងកុំគិតអីទាំងអស់អាផលប៉ះពាល់ណាគិតតែគ្រោះថ្នាក់ចរាចរណ៍មួយយ៉ាងដើម្បីកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដើរហ្មងណាដើរហ្មងមិនអត់មានឡានដើរហ្មងលែងមានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងបើយើងគិតតែពីគ្រោះថ្នាក់ចរាចរណ៍តែមួយយ៉ាងកញ្ចក់ខ្មៅទៀតច្បាប់គេគិតណាថាកុំឲ្យបិទកញ្ចក់ខ្មៅហ្នឹងឃើញលោយើងមកធ្វើស្អីខាងក្នុងហ្នឹងចាប់ចម្រិតគេឬក៏ដឹកមនុស្សដឹកអីចឹងណាចាប់ចម្រិតចងដៃចងជើងហ្នឹងគេមើលវាមិនឃើញច្បាប់គេហ្នឹងគេមកឲ្យយើងបិទណាគឺអញ្ចឹងដល់ពេលឯងទឹកតែកញ្ចក់ខ្លាឲ្យវងមើលឃើញខាងក្នុងស្អាតតែគេផាឯងដែរដល់ពេលយើងថាមើលគោលបំណងរបស់ច្បាប់មើលតើគេហាមបិទកញ្ចក់ខាងក្នុងហ្នឹងដើម្បីអីគឺដើម្បីការពារយើងចាប់ចម្រិតចងមនុស្សចងអីខាងក្នុងគេមើលអត់ឃើញហើយនេះមើលឃើញហ្នឹងហេអត់ដឹងហេបើអ្នកឯងចង់រកខុសទៅដឹងណាប្តឹងតើក្បាញ់ណាហាប្តឹងតើត្រូវមីនណាមានស្ថាប័នណាប្តឹងវារុញយើងដឹងចឹងយើងក្តៅក៏ហល់ក៏ហាយបងលុយផងអីផងក្តៅហ្មងខ្ញុំអត់មានមើលហេអញគួយលើតែ Facebook ក្តៅពេកចឹងបងប្អូនគួយមើលតែ Facebook ចុចចុចចុចឲ្យភ្លេចអានោះក្តៅហ៎ឲ្យតែចេញផុតពីផ្ទះដឹងតែក្តៅហ្មងរដ្ឋបាលយើងខ្ញុំមកទៅស្រុកគេអត់ខ្លាចសោះបងប្អូនខ្លាចសោះឆ្លោះហាញប៉ឹងមេឃដល់ណាក៏អញខ្លាចទេព្រោះអីអញអត់ខុសទៅស្រុកគេអត់ខ្លាចសោះឲ្យតែចូលដល់ស្រុកខ្មែរខ្លាចហ្មងខ្ញុំខ្លាចស្រុកខ្លួនឯងឲ្យតែពឹបឡើងកេះឲ្យលុយគេថាទៅឲ្យលុយគេថារស់កើតទេបងប្អូនចាស់ណាមើលអាត្រង់ហ្នឹងដែរខ្ញុំនិយាយថាបងប្អូនណាបើយើងមិនចូលរួមជួយធ្វើអាណាទុយជួយធ្វើយើងវេទនាងប់អស់នេះបងប្អូនណាគិតមើលបើយើងធ្វើទៅវាបានស្រួលតើយើងសល់លុយប្រមាណពីអាសោកពីអាប៉ាន់ពីអាច្បាប់មិនធំត្រូវហ្នឹងហើយចុះហេតុអីបានទៅក្លៀនអាសរងអាកម្មាហ្នឹងហាពេលស្រុកធំត្រូវយើងចំណាញ់អត់សោកលុយគេហ៎ច្រើនណាស់បងប្អូនណាថ្លៃធ្នូជាពលរដ្ឋថ្លៃធ្នូរស់នៅក្នុងប្រទេសថ្លៃធ្នូហើយចុះហេតុអីស្រាប់តែនិយាយថាតបឆ្នោតឲ្យគណៈបកគេយ៉ាងតិចនោះក៏បានសរងបានកម្មាបងប្អូនម្ចាស់ណាមើលត
ើលុយដែលយើងសល់ពីរដ្ឋបាលល្អប្រទេសថ្លៃថ្នូរវាច្រើនប៉ុណ្ណាបើប្រៀបធៀបជាមួយអំណោយច្រើនខ្លាំងណាបងប្អូនសរុបមកវិញខ្ញុំចង់ប្រាប់ថាម៉េចខ្ញុំចង់ប្រាប់ថាអ្វីដែលខ្ញុំមើលឃើញតែរដ្ឋាភិបាលខ្ញុំថាងឹតឆឹងកូនអើយងឹតឆឹងកូនអត់បលឺសោះទី1រដ្ឋបាលវារយិករយិកតែរដ្ឋបាលរយិករយិកឲ្យបងប្អូនណាស្អីស្អីទាំងអស់ពឹងលើឆន្ទៈតេឆន្ទហ្នឹងណាស្អីទាំងអស់តើអត់មានច្បាប់មានអីហើយវាពឹងលើឆន្ទៈបើមានមនុស្សមានឆន្ទៈអូខេគេថាបើមនុស្សល្អទាំងអស់គ្នាមានឆន្ទៈជាមនុស្សល្អមានឆន្ទៈជាអ្នកចេះគោរពគ្នាទៅវិញទៅមកស្រុកហ្នឹងមិនបាច់មានច្បាប់ទេដែលលើគេនិយាយបើមនុស្សល្អទាំងអស់គ្នាហ្នឹងមានឆន្ទៈហ្នឹងស្រុកហ្នឹងមិនបាច់មានច្បាប់អីប៉ិនជាក់ស្ដែងមនុស្សវាអត់ចុងណាអញ្ចឹងវាត្រូវការច្បាប់ដល់ច្បាប់វាអយិអយិវាត្រូវការឆន្ទៈឥឡូវបងប្អូនមើលឆន្ទៈទៅវិញណាអមិញយើងទួតពិនិត្យប្រព័ន្ធរដ្ឋបាលមិនកើតទេបើមិនកើតវាពឹងលើឆន្ទៈបងប្អូនមើលមនុស្សរបស់គណៈបកប្រជាជនមើលមិនចេះតិចទេមកពីហ៊ុនបាច់មកពីហ៊ុនបាច់ដាច់យកមកពីពួកអីពីពួកនយោបាយនេះនេះបំដាច់គាត់យកមកពីហិនបាច់ចេះតិចសើតាពួកយ៉ាប់យ៉ាប់មកពីស្រុកគេបងប្អូនធ្វើការឡើងប៉ោងច្រឡក់នៅស្រុកគេណាដល់ពេលបានមកស្រុកខ្មែរដល់ពេលហិនបាច់អលីយទៅដាច់យកមកបានមកវងពីហិនបាច់មកសើតាពួកអ្នកយកតំណែងទួនាទីដើម្បីបង្រើផលប្រយោជន៍តរខ្លួនពីហិនបាច់មកកំ plu មកកំ plu ទៀតមកពីសំស៊ីកំខាអញ្ញាជេជេមិនដាច់ខ្លាំងខ្លាំងហ្នឹងដូចធីវ៉ាន់ថាអញ្ចឹងណាមិនដាច់យកចូលអស់ហើយសត្វតធនធាននោះរបស់មិនដាច់ឯនោះយកទៅហ่ะហើយមកកដប់ទៀតមកពីអ្នកបកជីជនខ្លួនឯងនោះគឺថាអ្នកណាចេះលុតចេះក្រាបចេះសោកចេះប៉ាន់មនុស្សតែចេះលុតចេះក្រាបចំពោះប្រធានហើយចាំមើលបញ្ចេញពីប្រធានមកក៏ចេះជន់គេដែរហើយមិនដាច់តែចង់គាត់អាចនៅគ្រោះហែងបច្ចុប្បន្នអញហែងថាតែប៉ុណ្្នឹងហើយតបាត់ហើយបើអានឹងនៅតែនឹងឯណាសត្វតែមនុស្សចឹងរដ្ឋបាលរបស់គាត់ណាមនុស្សក្នុងរដ្ឋបាលរបស់គាត់មនុស្សក្នុងរដ្ឋបាលរបស់គាត់ទៅបងប្អូនគឺថាយកជាការមិនបានទេយកជាការមិនបានទេឧទាហរណ៍ប្រជាពលរដ្ឋមានដំណោះដីធ្លីក្នុងចំនួនច្រើនច្រើននៅតាមភូមិតាមឃុំហ្នឹងណាបងប្អូនទៅស៊ើបសួរព័ត៌មានពីមេភូមិពីចវាយស្រុកពីមេឃុំពីរដ្ឋបាលរបស់សម្ដេចថ្នាក់ក្រោមនឹងមកបានតព័ត៌មានអត់ពិតត្មងតែយកដីប្រជាពលរដ្ឋហើយអាពួកអត់នឹងសហការគ្នាត្មងហើយសម្ដេចតែទៅយកព័ត៌មានគឺទៅសួរពួកនឹងហ่ะដីនឹងដីរបស់ណាទៅសួរមេឃុំនឹងដែលនៅខាងប្រជាពលរដ្ឋអីខ្ញុំចង់និយាយថាម៉េចចង់និយាយថារដ្ឋបាលរបស់គាត់នឹងយកជាការមិនបានអញ្ចឹងចាំមើលតាសម្ដេចងាកឆ្វេងតាំងវាស៊ីស្ដាំហ่ะមើលសម្ដេចស្រែកកណ្ដឹងខ្លាំងវាប្រាប់ថាម៉េចឯងកុំអាចដឹកចេញសម្ដេចកំពុងស្រែកខ្លាំងណាស់ចាំមើលសម្ដេចងាកទៅខាងនោះចាំយើងដឹកទៀតអញ្ចឹងណាសិតតែអញ្ចឹងបងប្អូនសម័យបន្តិចមើលរដ្ឋបាលវាអយិអយិមនុស្សក្នុងរដ្ឋបាលហ្នឹងសិតតែពួកខូចកុំសំបីតែស្ថាប័នកុហករដ្ឋបាលសាធារណៈរបស់យើងណែស្ថាប័នសង់នេះជាកលែងគួរឲ្យគោរពនេះក៏សោកប៉ាន់ដែរបានតាពួកអខូចខូចយ៉ាងទៅធ្វើធំអស់លីងតែច្បាប់ធូរអលងវាសបោអ្នកសោកអាធំធ្វើវាអត់ទៅទេ
ដល់ពេលស្រុកក្បែរច្បាប់វាធួលុងដល់ធួលុងវាប្រមោផ្ដុំទៅអញ្ចឹងបានខ្ញុំថាសម្ដេចគេនិយាយថាសម្ដេចហ្នឹងយកបាយឈ្នះឈ្នះប្រមោមនុស្សបានច្រើនខ្ញុំថាសឹកកណោខ្មោចងាប់នោះកប់ជុំវិញសម្ដេចរើលែងរួចហើយនោះលើរើលែងរួចតែហ្មងអញ្ចឹងរដ្ឋាភិបាលមួយអ៊ីបអ៊ីបអ៊ីបຕົកអាអត់មែនណាប៉ិនអត់ត្រូវទឹកឯធីបាធីបាអត់បានការអីទេអ៊ីបຕົកបៀហើយណាអត់មែនណាប៉ិនអត់ត្រូវទឹកឯបៀគីបຕົករដ្ឋាភិបាលមួយអេងម្ដុំសិនណាខ្ញុំថាអត់កើតហ្មងថាសម្ដេចរើមិនក៏អត់ទៅរួចទេបងប្អូនរើទៅមិនរួចទេថាសពថ្ងៃគុំតសំយ៉ាងស៊ីគុំសខាអន់នេះគុំតសំយ៉ាងស៊ីគុំសខាអន់រេបើអត់អន់រេបងប្អូនងាប់ហើយរដ្ឋបាលបោះសម្ដេចនឹងអេងយូរហើយតែមកពីនឹងអន់ពេកបងប្អូនអន់ពេកណារដ្ឋាភិបាលຕົកមកកដោបទៅឥឡូវថារដ្ឋាភិបាលຕົកមកកដោបមើលតែពីចំណុចហ្នឹងបងប្អូនຕົកកដោបបានណារដ្ឋបាលសាធារណៈប្រព័ន្ធរដ្ឋបាលវាអាយាអត់មានច្បាប់រដ្ឋបាលទេនាំពលករទៅកូរ៉េលេងសត្វអនុក្រឹតយ៉ងនាំតាមអនុក្រឹតតែមិនមែននាំតាមច្បាប់ទេណាច្បាប់ចេញពីរដ្ឋសភាអនុក្រឹតចេញពីរដ្ឋាភិបាលមើលម្នាក់ឯងសញ្ញេប្រយហើយតែអនុក្រឹតតែកាត់ក្តីលែងកើតអ่ะពួកកាត់ក្តីមានច្បាប់ច្បាប់ហ៎គេកាត់តាមច្បាប់គេមិនមែនកាត់តាមអនុក្រឹតទេហើយនេះលេខអនុក្រឹតហ្មងបងប្អូនអញ្ចឹងហើយមកចេះទៅយកសត្វតែអនុក្រឹតហ្មងអូនស្អីស្អីទេថារដ្ឋបាលរបស់យើងតែប្រយ័ត្នខ្ញុំនិយាយតែពីរឿងរដ្ឋបាលហ្នឹងខ្ញុំអត់និយាយពីរឿងពុកអលួយខ្ញុំអត់និយាយពីរឿងអន្តោប្រវេសន៍ខ្ញុំនិយាយពីរឿងរដ្ឋបាលបងប្អូនដូចម៉ូទ័រស្នូលអញ្ចឹងណារដ្ឋបាលដូចម៉ូទ័រស្នូលកដាអញ្ចឹងណាតែរដ្ឋបាលអត់កើតហើយប្រទេសនឹងអត់កើតទាំងសងសិង្ហបុរីរដ្ឋបាលមកវាល្អណាស់បងប្អូនអារដ្ឋបាលកដាវាហ្នឹងណាខ្លាខ្លីសាមញ្ញងាយហ្មងមកពីរដ្ឋបាលរបស់វាហ្នឹងដែលធ្វើឲ្យសិង្ហបុរីដើរលឿនណាបងប្អូនរដ្ឋបាលវាអត់ស្មុគស្មាញទេតែរដ្ឋបាលស្រុកខ្មែរនិយាយម៉ែអត់ស្មុគស្មាញប្រជាពលរដ្ឋអត់ផ្ដោតទៅលើថាស្រុកខ្មែរដើរវាអត់ស្រួលមកពីប្រព័ន្ធរដ្ឋបាលអត់ត្រឹមត្រូវទេគាត់អត់ផ្ដោតឡើយហ្នឹងឯងគាត់ផ្ដោតឡើងតែឆន្ទៈតែមានឆន្ទៈទៅតែមានឆន្ទៈទៅមែនបើសាណាជាមនុស្សវាមានឆន្ទៈចាំបាច់មានច្បាប់អីបងប្អូនត្រូវហើយប៉ុន្តែសេចក្តីសម័យរមនៅមានឆន្ទៈមានអត់បើស្រុកមួយមនុស្សមានឆន្ទៈទាំងអស់មិនបាច់មានច្បាប់ទេមែនត្រូវហើយប៉ុន្តែរកបានណាមនុស្សចេះគោរពគ្នាទៅវិញទៅមកមកមិនបាច់មានច្បាប់ទេត្រូវដែរត្រូវប៉ុន្តែរកបានណាអត់រេអត់រកបានរេអត់ទៅមកបងប្អូនអត់អញ្ចឹងពីចំណុចហ្នឹងធ្វើឲ្យយើងអ៊ីបរដ្ឋាភិបាលຕົកកាត់ຕົករដ្ឋបាលរញ៉េរញ៉ៃធនធានមនុស្សបោះមិនដាច់កែតម្រង់មិនក៏ទៅមិនរួចសត្វតំណឹងចឹងឥឡូវរកអ្នកជំនួសឥឡូវរកអ្នកជំនួសសិនបងប្អូនខ្ញុំថាទៀតហ่ะសំរៀងស៊ីកឹមសខាអត់សង្ឃឹមរ៉េអត់ទៀតហ่ะបងប្អូនមើលធនធានមនុស្សរបស់សំរៀងស៊ីកឹមសខាមើលមរាយឲ្យអត់ទាំងពីរទី1ភ្នែកខ្វាក់ងឹតណាវាអត់ទស្សនវិស័យទី2វាអត់មានឆន្ទៈដែរអត់មានមនុស្សល្អទេសំរៀងស៊ីកឹមសខាសត្វតាពូអបោកហើយទី2ល្ងឹតទៀតបងប្អូនមើលមិនបាច់មើលអីទេមើលតការសម្រាប់ចិត្តដើរចេញពីរដ្ឋសភាប្រហែលខែមុននេះក៏ធ្វើការមិនកើតទេយើងពាក់ហិការមិនចូលរួមរដ្ឋសភាទេយើងដើរចេញដើម្បីដាក់សម្ពាធទៅរដ្ឋាភិបាលបងប្អូនណាថោកនោះមិនដឹងថោកដូចអីកាលពីមុនគេថាថោកលំដាប់ ISO ប្រហែល1000អញ្ចឹងណាដល់ពេលឥឡូវអត់ទេគេថាថោកនេះថោកលំដាប់ CNRP ហ្មងណាថោកលំដាប់ CNRP អានេះថោកណាស់
ឲ្យតើលឺថាថោកលំដាប់ CNOP ហើយគឺយ៉ាប់ហើយអញ្ចឹងបានក្មេងៗខ្លះវានិយាយថាម៉េចហេពូអើយឯងមិនទាន់បានចូលរៀនថ្នាក់នឹងផងគេថាគ្រូនៅថ្នាក់នឹងបណ្ឌិតប៉ុន្តែគាត់អ្នកគ្រប់គ្រង CNOP ខ្ញុំគ្រាន់តែឮថាគ្រូខ្ញុំបណ្ឌិតក៏ដោយអនុបណ្ឌិតក៏ដោយឮតែគ្រប់គ្រង CNOP ខ្ញុំហាវខ្ញុំអត់ចង់ចូលរៀនខ្ញុំហាវដល់ពេលចូលទៅមែនបងអើយនិយាយអត់មានហេតុផលទេពួកអាអ្នកគ្រប់គ្រង CNOP នេះអានេះថោកលំដាប់ CNOP ហ្មងថោកចុយតម្រាយថោកថោកអ្ហាបងប្អូនមើលប្រហែលថ្ងៃមុនវាសម្រាប់ចិត្តចេញពីរដ្ឋសភាទាំងវងអូមានយឹមសវណ្ណមានអញ្ញាឡានមានអំខាខ្ញុំនឹងមានសំនឹងស៊ីហ្នឹងគេសម្រាប់ចិត្តថាយើងដើរចេញពីរដ្ឋសភា55នាក់ហ្នឹងដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលអើយដាក់សម្ពាធបងប្អូនហើយដោយថារដ្ឋាភិបាលនៅមួយគីឡូហ្នឹងហើយវាយកក្បတ်កាត់ដើមចេកបាច់បាច់បាច់ហើយសួររដ្ឋាភិបាលឈឺអត់ហើយឈឺអត់ណាហើយឈឺអត់ដើរចេញពីរដ្ឋសភាដើម្បីដាក់សម្ពាធរដ្ឋាភិបាលហ្នឹងថាអើយហើយបោកបានអាល្ងងងគ្នាហ្អែងហ្នឹងអាអ្នកគ្រប់គ្រងហ្អែងហ្នឹងចេះតែជឿហ្អែងឲ្យតែមេវានិយាយមិនខ្ចេះតែជឿទៅប៉ិនគេអ្នកយល់គេដឹងណាហើយដាក់សម្ពាធទៅហើយ55កៅអីឲ្យខូចខ្លួនហ្នឹងអង្ការមុនហ្អែងមិនទាន់ចូលរដ្ឋសភាអាហ្នឹងហ្អែងនៅថ្លៃថ្នូរបន្តិចដល់ពេលឥឡូវឯងសម្រាប់ចិត្តចូលរដ្ឋសភាហើយហ្នឹងហើយទៅជាសមាជិករដ្ឋសភាហើយស្បាត់រួចហើយហ្នឹងហើយចេញចេញទៅស្រាប់តែប្រហែលថ្ងៃមុននេះគេនិយាយពីរឿងកាត់ប្រាក់ខែផងឯផងហ្នឹងណាស្រាប់តែសម្រាប់ចិត្តចូលវិញភ្លុកបងប្អូនមិនចូលភ្លុកក៏ចូលសុចសម្រាប់ចិត្តចូលវិញសុចថាថោកនោះថោកអស់កលាក់ថោកថោកលំដាប់ CNOP មែនណាបងប្អូនហើយអាអ្នកគ្រប់គ្រងហ្នឹងគេថាឃើញទេមេដឹកនាំយើងចេះបត់ចេះបែនតាមសភាពការអូយប្រជាប្រដ្ឋអើយអានោះវាថោកដល់កម្រិតនោះហើយហែងគាំធោះអបៈនោះហើយសម័យខ្លួនឯងមើលវាថោកកម្រិតណាទៅអាពាក្យខ្មែរគេថាម៉េចហេះមកគេមិនហៅទៅគេមិនដឹងអាមនុស្សអស់សាច់ទេបងប្អូនមកគេមិនហៅអាទៅក៏គេមិនដឹងអាចេញមករដ្ឋសភាក៏ចេញទៅហើយមកក៏មកទៅចង់ចរចាជាមួយគេគម្រាមគេធ្វើបាតកម្មទី1បងប្អូនវាប្រមូលមនុស្សអត់បានច្រើនទេពីព្រោះអីបាតកម្មបោះឆ្នោត2013នឹងបាត់មកទំហឹងណាដល់ប្រជាប្រដ្ឋក៏ចាញ់បោកកន្លែងនោះក៏ក្តៅដល់ពេលអញ្ចឹងប្រមូលបាតកម្មឥឡូវនឹងអត់បានទេប្រជុំគណៈបកថ្ងៃមុនបានតែ400អ្នកជាងណាហើយ400អ្នកជាងសុទ្ធតែសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ណាជារត់ទៅទេវាសាក់លបងបើអញ្ចឹងវាធ្វើទៅអត់រួចទេរឿងបាតកម្មប្រើពាក្យឡើងសត្វតែមហាបាតកម្មមហាបាតកម្មហើយ CPP គេប្រកបនៅក្នុងនោះឲ្យពេញគេដឹងផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិទៅធៀបដូចគ្នាធៀបដូចគ្នាដល់ធៀបដូចគ្នាបន្លំបានមិនដូចសម្ព័ន្ធទេណាសម្ព័ន្ធអ្នកអត់យល់សម្ព័ន្ធណារួចមកបន្លំមួយសម្ព័ន្ធណានិយាយតែ3 4ម៉ាត់ហេដូចមែនទេហេខ្ញុំយល់ណាខ្ញុំយល់សម្ព័ន្ធល្អសម្ព័ន្ធល្អនិយាយតែ3 4ម៉ាត់ដឹងហ្មងដល់ពេលគណៈបកប្រជាជនហើយនឹង CPP អឺហើយនឹង CNOP បងប្អូនធៀបដូចគ្នាដល់ធៀបដូចគ្នាបន្លំគ្នាអត់ដឹងទេសម្ព័ន្ធណាអត់ហ្មងកុំចង់មកបន្លំមួយសម្ព័ន្ធសួរតា3 4ម៉ាត់គឺដឹងហ្មងហើយអត់និយាយសោះក៏ដឹងណាចំអានេះចូលមកក្នុងបកអត់និយាយសោះហ่ะសួរអីក៏មិននិយាយសួរអីក៏មិននិយាយសង្ស័យទៀតហើយនិយាយចាប់បានទៀតហើយអត់និយាយក៏ចាប់បានទៀតសម្ព័ន្ធមានតម្រងណាអញ្ចឹងមកខ្ញុំចេះនិយាយថាចូលសម្ព័ន្ធណាអាមកប្រកបដោយសម្អល់ខ្មៅវាលើកណាត់សអញ្ចឹងអ
អត់យូរទេបងប្អូនបើអានេះមិនឃើញអានោះឃើញអានោះសង្ស័យវាប្រាប់គ្នាវាប្រាប់បងប្អូនវាអញដូចសង្ស័យអានេះដូចមិនស្រួលទេហើយដល់ពេលឮតែសង្ស័យបែរភ្នែកទៅមើលទាំងអស់គ្នាឃើញមួយផ្លែតឃើញមួយផ្លែតតែសង្គ្រោះជាតិមួយអ្នកប្រជាជនណាធាតស្ដៀងគ្នាដល់ពេលចឹងចូលទៅប្រកបបានដល់ចូលទៅប្រកបបានរឿងក្នុងនោះគេដឹងទាំងអស់បងប្អូនគេដឹងទាំងអស់ប្រមូលគ្នាបាតកម្មមិនបានទេទី1ទី2បើប្រមូលគ្នាបានក៏មិនច្រើនរដ្ឋាភិបាលអាចច្រើនគេមិនខ្លាចប្រក្រាបផងចោះតំមតាតិចហើយបាក់ទឹកចិត្តទៀតដល់បងប្អូនងប់រដ្ឋាភិបាលគេសលៀងដបងទុកចាំហ្មងបងប្អូនថាអញ្ជើញអញ្ជើញដល់ពេលដាច់គាត់កំរាមគាត់ថាចង់បាតកម្មរួចហើយកំរាមដើម្បីឲ្យមានការចរចាបាញ់ចរចាឆ្កែសុតគាត់និយាយថាបាញ់ចរចាឆ្កែសុតមែនបើមិនដាច់ចរចាឆ្កែសុតមែនខ្ញុំក៏ថាដែរមិនដាច់ថាទេពីព្រោះវាអត់មានសម្ពាធអីមិនតិចសោះនេះហួចទៅចរចាមិនសង្គ្រោះជាតិនឹងមានស្អីទៅទេនឹង55គម្រាមក្នុងសភាគ្មានទេ55ដកអាណាបានដកគេបានតសម្លេង 50% បូក1 63 64ក្អីណោហើយចុះឯងមានតែ55ហ្នឹងគម្រាមដកអានេះគម្រាមដកអានោះរហូតគម្រាមដកមិនកើតវាអត់គ្រប់សលេងបាតកម្មក៏ចេញមិនរួចតឡាកាណោះគេមានភ័ស្តុតាងសម្លេងកម្មសខាគ្រប់គ្រាន់ទាំងអស់ទៀតគ្រប់ផ្លូវទាំងអស់សត្វតកលាឈ្នះទាំងអស់អញ្ចឹងបើសម្ដេចទៅចរចាទោះបីសម្ដេចមិនថាអញឆ្កែក៏យើងថាដែរសម្ដេចថានឹងត្រូវបើគាត់ចរចាឆ្កែសុតមែនបើសម្ដេចថាខ្ញុំថាដែរវាត្រូវតែអញ្ចឹងដល់ពេលគាត់បលើយពាក្យគាត់ថាបើចង់និយាយអីតែនិយាយក្នុងរដ្ឋសភាទៅគាត់ចង់និយាយថាគាត់ចង់និយាយថាហែងទៅធ្វើការដូចមុនទៅបើហែងទៅតវ៉ាក្នុងរដ្ឋសភាហ្នឹងសម្លេងហែងគ្រប់គ្រាន់ដើម្បីឈ្នះបានហែងធ្វើទៅប៉ុន្តែគាត់ដឹងថាទៅក្នុងរដ្ឋសភាគ្មានអាចទេបានរយៈខែច្រាស់ទេហែង55អ្នកហ្នឹងគ្មានស្អីកើតទេក្នុងរដ្ឋសភាហ្នឹងអញសម្លេងភាគច្រើនដល់ពេលសម្ដេចគាត់ដឹងអញ្ចឹងគាត់ថាបើឯងចង់តវ៉ាទៅតវ៉ាក្នុងរដ្ឋសភាទៅគាត់និយាយហ្នឹងគឺនិយាយឲ្យទៅងាប់ក្នុងរដ្ឋសភាណាស្រាប់តែគណៈបពប្រឆាំងជាពិសេសសុនឆៃគេថាម៉េចទេយឹមសវណ្ណគេថាជាសញ្ញាមួយយ៉ាងល្អនៃការបើកផ្លូវសម្រាប់ការចរចាហើយពីព្រោះសម្រាប់សម្ដេចបានបោះពាក្យថាបើចង់ចរចាឲ្យទៅនិយាយក្នុងរដ្ឋសភាទៅអស់ចាយ៉ាងបងប្អូនគេនិយាយនឹងនិយាយឲ្យវាងប់គេថាឲ្យទៅក្នុងរដ្ឋសភាទៅគ្មានស្អីកើតទេ55ក្អីនោះមិនដាច់ចង់និយាយតែចឹងទៅធ្វើការងារនឹងទៅស្រាប់អាថោកឯនេះវានិយាយថាជាសញ្ញាមួយយ៉ាងល្អដូចយើងដើរទៅវាយក្បាលអានោះវាយស្អប់ដាក់ឲ្យមកផឹងចំក្បាលភុំឡើងវិលក្បាលឡើងបែក7-8គាត់ស្រឡាញ់ខ្ញុំគាត់វាយក្បាលខ្ញុំលេងហ្នឹងគាត់ស្រឡាញ់ខ្ញុំតែគាត់គោះក្បាលខ្ញុំលេងអញ្ចឹងហើយឯងដឹងវាអានេះថោកចុយតម្រាយថោកបងប្អូនបងប្អូនមើលអញចង់ឲ្យខ្ញុំសំណោះតាពាក់អីពាក់អាវធំធំទៀតអាល្ងើសាប់ដប់គាត់ហ្នឹងសំណោះតោទៅណាគេពាក់អាវធំទាំងវងទាំងវាយទៅអូជាប្រត់ឃើញតែគេពាក់អាវធំអូបែបអាយ៉ាន់ឡានឯនោះអស់ចានណាស់បើសក់មកហួយហ្នឹងហ៎អូបែបគេវិរៈនារីអស់ចានយ៉ាថាបងប្អូនឲ្យអាខាងមុខអាងឹតអាសឹងងឹតឆឹងថាអត់ដឹងខ្ចល់អីដែលខ្ញុំនិយាយថាអត់ទស្សនៈវិស័យអីទេបងប្អូនមើលតិចតិចទៅដឹងហ្មងអូអានេះអត់ទស្សនៈវិស័យអីសោះឲ្យអញទៅជឿវាណាយ៉ាក់មែនតើបងប្អូនខ្ញុំនៅក្នុងនោះខ្ញុំដឹងហើយមួសក់ហួរកុំសុំបីតាមានគំនិតជ្រៅទៅនិយាយបងប្អូនកុំថាមានគំនិតជ្រៅនិយាយសំបីទៅតម្រៀបពាក្យឲ្យវាត្រូវឃ្លាក្នុងការនិយាយនឹងឲ្យដឹងថាមួសុខខ្លួននិយាយអីណា
ថាវាមិនជ្រៅក៏មិនជ្រៅចុះឲ្យដឹងតែនិយាយអីអត់ទៀតហើយសតវីរៈនារីសងគ្រោះជាតិគេហ្នឹងតែកឹមសុខាហ្នឹងនឹងនិយាយស្អីបងប្អូនអត់អត់ដឹងនិយាយស្អីហើយអញ្ចឹងប្រជាប្រដ្ឋថាអូគណៈបកសងគ្រោះជាតិគេសុទ្ធតែបញ្ញវន្តអើហើយសម្គាល់ថាបញ្ញវន្តដោយសារពួកវាពាក់អាវធំហ្នឹងបើពាក់អាវធំជាបញ្ញវន្តមែនអាពួកអស់ហ្នឹងទៅបីកដាលថ្ងៃក្តៅក៏វាទ្រាំពាក់អាវធំដែរបែកញើសខាទៅណាពាក់អាវធំនិយាយពីគណៈបកប្រជាជនគេមើងងាយដូចសត្វដូចធៀបគេមើងងាយគណៈបកសង្គមជាតិវាយក្បាលផងថេះបងផងដឹងអាចស្អីហើយអា55ក្អីគេអួតមេគេខ្ញុំថាអានេះមើងងាយកាវាយល់ថាប្រជាប្រដ្ឋអត់ដឹងប្រជាប្រដ្ឋនៅតែជឿវាអានេះដើរផ្លូវសង្គ្រោះដើរផ្លូវហ៊ុនបច្ចុប្បន្ននឹកឃើញថាប្រជាប្រដ្ឋស្រឡាញ់កូនស្ដាច់ទេណាអូមិនអីទេមិនអីទេលាយហ៊ុនបច្ចុប្បន្នមួយបាត់ឥឡូវទៀតណាអាសង្គ្រោះជាតិដើរផ្លូវនឹងទៀតប្រពុតលោកថាកាន់ធေါ်ប្រមាទទៀតថាប្រជាប្រដ្ឋអត់អីការបិទប្រជាប្រដ្ឋមិនមែនគោទាំងអស់ហ្នឹងបងប្អូនដល់យើងពយល់យូរយល់ដែរណាយល់ហ៎លបោតតាមភូមិអំចេះតិចអាណាក់ក្រោយហ្នឹងសង្គ្រោះជាតិទៅធ្លាក់ច្រើនហ្មងប៉ុន្តែមិនបាច់ធ្លាក់ច្រើនទេបងប្អូនធ្លាក់តែ5 6កៅអីដឹងតែអាណាក់ក្រោយសារោងហ្មងពីភូមិមើលទៅថាអញទុកទនុបហ្នឹងទុកផងឲ្យជាប់ទៅខោមកដល់តែមិនជាប់ហើយហូវូមកចុយតម្លាយទៅណាទៅតាប្រយទៅផ្ទះបាត់ហ្នឹង55កៅអីឲ្យតែឈូសបាន4 5កៅអីដឹងតែលាយហ្មងដឹងតែលាយហ្មងហើយបើគណៈបកប្រជាជនឈូសទៀតណាអ្នកបកប្រជាជនពី68ហ្នឹងមកនៅ63 64ណារួចសម្ព័ន្ធបាន4 10ចាំមើលនឹងទៅផ្លូវណាទេសតិអារម្មណ៍ហ្នឹងគឺចាញ់យើងហ្មងអ្នកបកទាំងពីរសោះថយក្រោយហើយយើងទៅមុខគឺថាបានចំនួនច្រើនជាងយើងមែនប៉ុនសង្គ្រាមសតិអារម្មណ៍ងាប់បងប្អូនចង់ងាប់ពួកអីមើលឃើញអាណត្តិក្រោយអញឃើញមឈូសស្រាច់អើយថៃបាត់អាណត្តិហ្នឹងឃើញក្អែកច្រើនប៉ុតអញមើលឃើញអាណត្តិក្រោយដឹងតែមានមឈូសហ្នឹងសម្រាប់អញដល់ពេលអញ្ចឹងបានកៅអីច្រើនបន្តែយំហ្មងហើយយើងបានកៅអីបន្តិចសោយរហូតបើអាទៅអាផ្លូវហ្នឹងបងប្អូនចាំមើលគណៈបកពីរហ្នឹងលេងសាលេងលបាយគ្រោះថ្នាក់មិនដាច់លេងលបាយអាណត្តិហ្នឹងបងប្អូនណាស្នើអីបង្ខំស្នើតិចទៅបងប្អូនប្រញាប់បន្តិចចិត្តដល់បោះណោតមិនដាច់ញ៉ៃផុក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 លឿនណាចិត្តដល់បោះណោតមិនដាច់លេងក្បាច់ហ្នឹងឲ្យបានកៅអីឡើងខ្លះមិនដាច់លាចុះហើយពីព្រោះអត់មានពេលណាចុះទៀតទេណាអត់ចុះនៅពេលដែលស្លឹកណោធ្លាក់ទេអាម៉ាស់មុខពួកអីគាត់មានឈ្មោះល្បីពីយូរមកហើយគាត់ចង់និយាយថាគាត់ចុះនឹងគឺចុះនៅពេលដែលអត់មានអាណាប្រកួតឈ្នះអញអញសុកចិត្តចុះហ្មងគឺថាទីលេននយោបាយក្រុមខ្មែរអស់ហើយគ្មានអាណាឈ្នះអញទេតាណាត់ក្រោយធ្លាក់កៅអីខ្លះហើយកន្លែងចុះឃើញហើយអត់ឃើញទេអញថាអូយល្បីគ្រោះថ្នាក់ហ្មងងាកទៅអាសង្គ្រោះជាតិនេះភូតភូតនឹងភូតសាក់លបងមើលអាណាត់ក្រោយលោតាណាត់ក្រោយធ្លាក់តែ4 5កៅអីតើបរោយអាហ្នឹងហើយសម្ព័ន្ធយកវិញមកខាងធំតែ5កៅអីម្នាក់មកសម្ព័ន្ធបានតែ10កៅអីយកពីខាងនេះ5យកពីខាងនោះ5សង្គ្រាមចិត្តសាសសម្ព័ន្ធឈ្នះបរោយឈ្នះជាចិត្តសាសដល់ពេលគណៈបកទាំងពីរនោះដូចគេរួចទៀតហាត់មើលឃើញអាណត្តិក្រោយដល់កៅហើយឥតទៅពលសម្ព័ន្ធវាយលុកបងប្អូនវាយលុកចិត្តវត្ថុសកម្មបងប្អូនយករបស់មួយរឹងបងប្អូនគប់ម្ចាំងផ្ទះគេទៅហ្នឹងទៅតែវត្ថុសកម្មទៅធ្លុះម្ចាំងណាបងប្អូន CPP ក៏ស្ដាប់យើងដែរនោះអាស្រមពុទ្ធសង្ឃក៏ដាប់យើងដែរអត់មានទុបបានទេចូលមនោគមវិជ្ជាហោចូលបងប្អូនអាសង្គ្រោះចិត្តក៏ហោចូលយើងហោចូលចិត្តវត្ថុសកម្មបងប្អូនស្ដាប់ទៅវាចេះហ៎ស្ដាប់ទៅបានប្រយោជន៍វានោះអាណាតុកឈ្នះបងប្អូនឥឡូវនឹងស្ទើរទាំងថា
ខ្ញុំឈប់និយាយយកតាឌីសចាស់ចាស់នឹងទៅចាក់សំឡេងតាមពេញអ៊ីនធឺណិតទៅបងប្អូនប្រជាពលរដ្ឋគាត់ស្ដាប់គាត់យល់មនុស្សមានអាណាត្រូវការឲ្យគេបោកគេបងប្អូនណាស់គាត់អត់យល់តាដល់ពេលមនុស្សកម្ពុជា LDP អញ្ចឹងអាណាតែធ្វើឈ្នះបងប្អូនខ្ញុំមើលតែគណៈបកសង្គ្រោះជាតិទី1ងឹតបងប្អូនងឹតអាអាវធំនោះងឹតអត់ដឹងខ្យល់អីទេបងប្អូនអូយបងប្អូនឲ្យឃើញការសម្រេចចិត្តរបស់គណៈបកសង្គ្រោះជាតិម្ដងខ្ញុំសើចតែមកបងប្អូនដោយរឿងតាក់តងកម្មសខារឿងតាក់តងជាមួយប៉ងណុយកំខាកំខាដាក់មោះមីឥឡូវគាត់ដាច់ចាក់ដាច់ចាក់យាយគាត់ធ្វើប៉ុនចង់បានដាច់ចាក់ហ្នឹងដាច់ចាក់ហើយទៅណាយកប្រដាប់ចាក់គាត់មួយហ្មងខិតចាក់រហូតហ្នឹងគាត់អួតប្រាប់គេអារឿងរបស់គាត់សោះហ្នឹងដាច់ចាក់គាត់ហ្នឹងរឿងជាតិអញ្ចឹងបាទខ្ញុំបើហើយខ្ញុំថាចាក់ហ្នឹងគាត់ចាក់រាវរោជាតិចាក់មើលជាតិអានេះខុសជាតិអានោះអត់ក៏រាវរោជាតិចាក់រាវរោជាតិស្អីក៏ជាតិដែរកម្មសខានិយាយវែងក៏គេក្តៅនិយាយអត់អាលនិយាយខ្លីក៏ក្តៅខ្ញុំស៊ូស្លាប់ដើម្បីជាតិបងប្អូនធ្វើម៉េចក៏ដោយកុំឲ្យជាតិស្លាប់ខ្ញុំស្លាប់មិនអីទេខ្ញុំជាប់គុកមិនអីទេឲ្យតែជាតិរស់បងប្អូនពិចារណាមើលរឿងបងណុយគាត់សោះនិយាយចឹងគេក្តៅនិយាយវែងក៏គេក្តៅនិយាយខ្លីក៏គេក្តៅអត់និយាយសោះគេលុកដៃអាលុកដៃក៏គេក្តៅអាចិតចូលគុកក៏ធ្វើចឹងក្តៅហ្នឹងបងប្អូនកម្មសខានេះម៉ែអានំរឿងចឹងបានសម្ដេចថាបើនិយាយស្រួលបួលទៅឯងគ្រាន់អត់អោនឲ្យខ្លះវានាំតែក្តៅវានាំតែចាក់រុកដល់ពេលគេសំណត់គេវាយក្បាលគេថែពងអស់ចិត្តដឹងយឹមសវណ្ណក៏ថាម៉េចទេសុំអង្វរអង្វរសុំឲ្យមានការចរចាអង្វរព្រះម្ចាស់ថ្លៃអង្វរពជាប្រដ្ឋអ្នកគ្រប់ត្រូលហាញ់មើលហាញ់ថោកអត់គ្រប់ត្រូលអាគណៈបកចឹងពិចារណាមើលអូយក្នុង Facebook នឹងជាខ្ញុំប៉ុណ្ណាចាក់ចំមេវានឹងក្តៅមកហើយចង់ងាប់ហ្នឹងពួកឡាយតាម Facebook ក៏ដល់ពេលចឹងពួកនឹងក្តៅប៉ុណ្ណាក្តៅទៅហ่าក្តៅទៅអញសុបាយពួកអញចង់ធ្វើឲ្យឯងក្តៅឃើញឲ្យជេរអញនឹងដឹងថាឯងក្តៅហើយហ្នឹងកាលណាឲ្យជេរអញឲ្យក្តៅកាលណាឲ្យក្តៅអញច្បាយមិនមែនយើងណាទៅបំផ្លាញគេបាននៅពេលដែលគេល្អទេណាបងប្អូនមកពីវាថោកមែនណាបើវាល្អខ្ញុំទៅរិះទៅគុណវាទៅចាក់ទៅឆ្កៀលវាខ្ញុំថោកខ្លួនឯងណាបងប្អូនងាប់ហើយដឹងនិយាយប្រាប់បងប្អូនថាម៉េចទេបងប្អូនខ្ញុំដូចមនុស្សអត់ខ្លាចខ្មោចទេបងប្អូនអត់ខ្លាចខ្មោចដើរក្នុងព្រៃខ្មោចបានយូរណាគេប្រឡងរកអ្នកណាអត់ខ្លាចខ្មោចដើរកាត់ព្រៃខ្មោចហ្នឹងបានពៀនហើយមកពិភពលោកសត្វតំណឹកខ្លាចខ្មោចតែចង់បានពៀនចង់បានរង្វាន់លុយងំគ្នាទៅរងងទៅកាត់ព្រៃនោះនិយាយពីអាខ្លះបិចញើសតិចបាត់ដៃបាត់ជើងអស់អាខ្លះសន្លប់កណ្ដាព្រៃតិចវាភ័យខ្លាចខ្មោចដល់ពេលយើងវាអត់ខ្លាចខ្មោចទេម្នាក់ឯងដើរទៅធ្វើបានយូរណាអត់ខ្លាចអារម្មណ៍យើងខ្លាចណាអាអ្នកខ្លាចខ្មោចធ្វើបានយូរណាបងប្អូនខ្ញុំចេញមកបងប្អូនអីខ្ញុំគិតដល់រឿងរបស់ខ្ញុំថយក្រោយវិញណាបងប្អូនខ្ញុំចង់អស់សំណើចវេទិកាខ្លះ3នាក់5នាក់ទៅ10វេទិកាប្រហែលជាបាននិយាយ5វេទិកាទេអា5វេទិកាវិញអា5វេទិកាទៀតសារួងទៅផ្ទះវិញអត់មានមនុស្សសោះពួកអ្នកទៅជាមួយយើងមកដល់ឥឡូវទើបវាហ៊ាននិយាយប្រាប់ខ្ញុំខ្ញុំថាបងអើយមានពេលខ្លះខ្ញុំខ្មាស់គេមែនតើអត់មានមនុស្សស្ដាប់ខ្ញុំថាឲ្យខ្មាស់អញអាចឹងចឹងមុខក្រាស់ហ្មងអត់មានខ្មាស់អីបន្តិចពេលដែលបងឯងនិយាយមានមនុស្ស5នាក់អង្គុយទល់មុខខ្ញុំចេះតែមើលហេតុអីបានបងឯងនិយាយដូចមានមនុស្សច្រើនចឹងណោះ
ខ្ញុំថាអញមើលតែមនុស្សម្នាក់អញមើលតែភ្នែកវាអញមើលតែភ្នែកវាវាជក់នឹងអញនិយាយអញមានអារម្មណ៍និយាយហ្មងស្រេចលឺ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 ហ្មងបើយើងមើលបងមនុស្សហ៎និយាយអត់កើតទេបើមនុស្ស5នាក់អញ្ចឹងដល់យើងមើលភ្នែកយកដល់ភ្នែកយើងមើលគាត់ជក់អារម្មណ៍ស្ដាប់យើងហ៎គេមានកតិមួយថាម៉េចឯងក្នុងដំណើរមួយដ៏វែងឆ្ងាយកាលណាយើងចាប់ផ្ដើមបានមានន័យថាយើងធ្វើបានការងារនឹងពាក់កណ្ដាលហើយក្នុងដំណើរមួយយ៉ាងវែងឆ្ងាយកាលណាយើងជំនះអាចចំណុចចាប់ផ្ដើមនឹងបានណាមានន័យថាយើងបានធ្វើការងារពាក់កណ្ដាលហើយមិនមែនធ្វើការងារចំណុចចាប់ដើមទេណាកាលណាយើងវាយបំបែកចំណុចចាប់ដើមបានណាគឺមានន័យថាយើងធ្វើការងារបានពាក់កណ្ដាលហើយពីព្រោះអាចចំណុចចាប់ដើមច្រើនតែធ្លាក់ទៅវិញបងប្អូនហើយធ្លាក់ទៅអីធ្លាក់ទៅអាចជុំវិញហេះហកទៅហេះហកហើយវាមិនកើតទេហើយវាមិនអាចទេហើយវាចេះហើយវាចុះបងប្អូនណាមីងខ្ញុំគាត់ទៅផ្សារគាត់លក់សាច់ជ្រូកកាលតែបងដៃដល់ហើយទៅគាត់មកនៅមើលខ្ញុំគាត់ឈប់លក់សាច់ជ្រូកគាត់ថាអូយអញទៅផ្សារក្មួយហើយដូចថាគ្មានយល់មុខអញអីបន្តិចក្មួយអូយអ្នកលក់ត្រីអ្នកលក់សាច់ជ្រូកដូចគ្នាអីអីរោមពាត់អញជេរក្មួយឯងមិនបានអីក៏យល់មុខគេថាំងមីងគេនៅតំណឹងដែរអត់តែមកយល់ដឹងថាម៉េចឲ្យមើលសុទ្ធតែពួកអសង្គ្រោះជាតិហ្នឹងពួក CNRP ពួកអលែងសំរាំងស៊ីកាជំនាន់ហ្នឹងក៏ប្រាប់ខ្ញុំគាត់ថាលេងជេរឯងនៅមុខមកថាម៉េចឲ្យក្មួយមីងឯងហ៎ហ៊ុនសែនឲ្យប្រមាណឥឡូវបានធូធាហ៊ុនសែនគេឲ្យលុយហ៎ហើយប្រាំងធឺទៅហេតុដល់អាណត្តិទៀតបានកលាស់កៅអីអង្គុយគេទៅគាត់ថាតាហឹងអើងអាប់គាត់មកនិយាយប្រាប់ខ្ញុំថាអូយក្មួយក្មួយអញលែងចង់ទៅផ្សារថាងាប់ហ៎អីចំណុចចាប់ដើមវាចឹងហើយធម្មតាពូថាម៉ែអាធម្មតាអត់ខ្លាចខ្មោចធម្មតាពួកក្មេងក្មេងវាមកវិញឥឡូវវានិយាយប្រាប់ថាបងអើយបងខ្ញុំចេះតែឆ្ងល់បងឯងមនុស្ស5នាក់បងអង្គុយវ៉ៅវ៉ៅជំនាន់នោះខ្ញុំចេះកោតបងឯងអញថាអញគ្មានកោតទេអញធម្មតា10វេទិកាបងប្អូនណាមានគ្នាបាននិយាយតែ5វេទិកាអីទេទៅដល់ឲ្យមានមនុស្សរើរងមកវិញថ្ងៃក្រោយទៅទៀតថ្ងៃក្រោយទៅទៀតបងប្អូនណាបើខ្ញុំឈប់បាត់ឈប់បាត់យូរហើយអាអ្នកថាហ្នឹងវាចាំតែថាទេបងប្អូនវាមិនដែលតាមតានយើងឲ្យស្អិតថាតើពាក្យដែលវាថាហ្នឹងវាត្រឹមត្រូវអញណាតើអញថារួចហើយអញតាមដានមើលសកម្មភាពអាហ្នឹងតើវាត្រឹមត្រូវអត់10ឆ្នាំនឹងវាទៅរួចឬមិនរួចអីពីព្រោះមនុស្សអញគឺថាមុននឹងថាអីមួយមួយគឺអញគិតពីព្រោះជាតម្លៃរបស់អញមិនអញ្ចឹងទេណាបងប្អូនវាថាឲ្យយើងហើយវាតបាត់តដេកផ្ទះដើរលេងស៊ីធ្វើគ្នាបាត់ហើយអត់ដែលរវល់ពីយើងទេស្រាប់តែ10ឆ្នាំឃើញយើងមក10ប៉ុណ្ណឹងជួយអានេះមករួចទៅហើយហើយឯង10ឆ្នាំចិត្តងប់ពួកវានឹងវាថាឲ្យយើងអូតែមិនកើតទេរួចដើរតបាត់វាតែធ្វើគ្នាកើតកូនដើរលេងឯណាណាស្រាប់តែ10ពីថ្ងៃហ្នឹងជួយអានេះមកតើគ្រាន់បើវ៉ៃតែចឹងអានឹងដូចកូនស៊ីម៉ាច់អានិតវាបើកឡានអាឡានហ្នឹងវាលើផ្លូវផ្លូវក្រហមផ្លូវដីក្រហមមកហើយប្រជាពលរដ្ឋគាត់ឃើញដីក្រហមគាត់ខ្លាចឡានធំទៅបើកទៅវាហុយខូចផ្លូវរបស់គាត់ហើយគាត់យកលូទៅដាក់សងខាងគាត់យកលូទៅដាក់សងខាងដើម្បីឲ្យផ្លូវរួចទូចឲ្យវាគៀបឡានចូលរួចហើយកូនក្មេងហ៎វាឃើញតែអាឡានទូចចឹងកូនប្រហែល2ឆ្នាំជាងបន្តិចឃើញអាណិតវាបើកឡានទៅវាស្រែកអ៊ំអ៊ំកំចូលអ៊ំកំចូលចូលមិនរួចទេវាស្រែកបាត់ដំណឹងអ៊ំអ៊ំកំចូលហើយយើងចូលរាល់ថ្ងៃផ្លូវយើងលបបើកចូលភ្លុចគាត់ទៅចូលរួចឃើញអ៊ំជីងចូលរួចអត់ឃើញអ៊ំជីងចូលរួចមែនងាប់មិនវាថាឯងចូលអត់រួចស្រាប់តែចូលរួចឃើញចូលរួចមែនហ្នឹងថាអានឹងដូចអ្នកថាខ្ញុំនោះវាមិនកើតទេឯងប្រឹងឡើង10ឆ្នាំចាគាត់បើបើវាវ៉ៃទៅរួចមែនវ៉ៃបើតែយើងចង់ងាប់ចង់រស់បើសិនណាជាខ្ញុំបងប្អូនរងសម្ពាធពីអ្នកនិយាយជុំវិញខ្ញុំឈប់បាត់ហើយតែខ្ញុំច្បាស់លាស់ណាស់បងប្អូន
ខ្ញុំច្បាស់លាស់ថាគំនិតរបស់ខ្ញុំត្រឹមត្រូវសំឡេងរបស់ខ្ញុំខុសគេសំឡេងនៃការផ្ដោតចំណេះដឹងខុសគេស្ដាប់ទៅបានចំណេះហើយធ្វើម៉េចឲ្យតែសំឡេងអញយកទៅចាក់ផ្សាយបានហើយចំណុចចាប់ដើមវាតឹងអញ្ចឹងហើយខ្ញុំអត់ដាច់ខ្មាស់អត់ដាច់អៀនទេបងប្អូនខ្ញុំថាបើអញចង់ឲ្យគេគ្រប់គ្រងប្រហែលពិបាកមែនតែអញអត់រវល់ទេគ្រប់ធំគ្រប់ធំមែនមុខដូចម៉ែអញទេអញធ្វើម៉េចឲ្យតែបានសំឡេងអញចាក់24ខែក្រុងមួយថ្ងៃឯង5 6ម៉ោងបានណាអានឹងជោគជ័យបើអញឲ្យតែបានចាក់ហើយយកទៅចាក់ហើយគំខ្វល់អាគេគ្រប់ធំឯងបាច់ទៅស្ដាប់ឯអាណាគ្រប់ធំគ្រប់ធំគ្រប់ធំឲ្យទៅមែនជោគជ័យបើអញមែនការងារបើអញមែនការទទួលខុសត្រូវបើអញតែធ្វើម៉េចឲ្យបានចាក់24ខែក្រុងចាក់មួយថ្ងៃឲ្យបាន3 4ម៉ោងបានហើយប៉ណ្ណឹងការងារបើអញចប់ហើយបើអញគ្រាន់តែចង់ចាក់ផ្សាយហ្នឹងឲ្យធ្វើមិនកើតហ៎បើអញចង់ឲ្យគេគ្រប់គ្រងអានឹងរឿងនៅខាងក្រៅខ្លួនអញប្រហែលធ្វើមិនបានមែនតែនេះអញគ្រាន់តែចង់ចាក់ផ្សាយហ្នឹងប៉ិនអញដឹងអញដឹងអញដឹងថាដល់ពេលចាក់ផ្សាយទៅវាមានមនុស្សដែលមានគំនិតដូចយើងងើបហើយងាប់ហាគេថាចោក៏មានអ្នកគ្រប់គ្រងរបស់វាដែរស្អីប្រហែលអញត្រឹមត្រូវប៉ុណ្ណឹងគ្មានអ្នកគ្រប់គ្រងម៉េចអាមិនកើតទេមិនត្រូវទេបងប្អូនណាខ្ញុំជំនះមកបងប្អូនចេញមកពីសំនឹងស៊ីខ្ញុំបោះពាក្យខ្ញុំថាឲ្យចាំមើលហើយចាំមើលអញមិនមែនដូចអាពួកមុនមុនជេរជេររួចហើយទៅចូលមួយគណៈបកប្រជាជនទេណាអញមិនមែនអាធឺនោះទេណាហើយកាន់ធေါ်ប្រមាទឃើញកតិចភ្លើងមួយហោះពីតំណឹងទៅទៅធ្លាក់នៅវាលស្មៅទៅធ្លាក់លើផ្ទះអ្នកស្រុកទៅផ្ទះលើដើមឈើវាគ្មានដែរឃើញកតិចភ្លើងណាឆេះអូយវាមិនបានកើតទេកតិចភ្លើងអស់នឹងហើយមើងងាយហ៎ហើយកាន់ធေါ်ប្រមាទតែកតិចភ្លើងអញទៅឆេះតបានហើយចាំមើលវាមិនសំខាន់តថ្ងៃថាទេសំខាន់តអញច្បាស់ពីខ្លួនឯងបងប្អូនណាពេលខ្ញុំមកខ្ញុំធ្វើដៃឆក់ធ្វើដៃឆក់ខ្ញុំនៅទៅនឹងមនុស្សធៀបដូចខ្ញុំឆក់មកហ្មងស្ដាប់ទៅលេងខ្ញុំឲ្យមកហ្មងអត់ដែលដើរប្រមូលទេមកជីវិតខ្ញុំអត់ដែលដើរបណ្ណាហូចូលគណៈបកសម្ព័ន្ធហូចូលគណៈបកសម្ព័ន្ធគណៈបកសម្ព័ន្ធល្អខ្ញុំអត់ដែលដើរប្រមូលទេគឺខ្ញុំនៅត្រង់នឹងអញនិយាយចឹងរួចឲ្យមកដល់ពេលអញ្ចឹងបងប្អូនបានសត្វធាតខ្ញុំធាតខ្ញុំអាធាតជួយជាតិអាធាតឈឺឆ្អាលអង្គេអាធាតហ្នឹងមកប៉ិនមកហ្នឹងវាមករੂរੂជួនកាលដោយសម្រាមតាមជើងបងប្អូនក៏ដែរប៉ិនដែរវាមិនច្រើនទេប្រហែលជា 5-6% អីចឹងទៅចុះចំនួនរពុតដោយដែរតើបងប្អូនដោយទេវទត្តដោយស្អីស្អីមកកំ plu ដែរធម្មជាតិវាដោយចឹងបើវាមិនដោយសោះអាហ្នឹងខុសធម្មជាតិវាដោយប៉ិនតែជាទូទៅគឺធាតដូចខ្ញុំហ្មងបងប្អូនគេថាខ្ញុំធ្វើមិនកើខ្ញុំថាអត់សំខាន់ទេសំខាន់តែអញយល់ពីខ្លួនឯងអត់បងប្អូនសង្ងំ10ឆ្នាំជាងបានមកដល់ថ្ងៃហ្នឹងបងប្អូនឃើញថ្ងៃហ្នឹងនេះប៉ុន្តែបងប្អូនអត់បានសម័យទៅអាដំបងដៃទៅ10រោងបាននិយាយទៅ5រោងអត់មានតុកនិយាយទេបងប្អូនអ្នកអង្គុយជួនកាលអង្គុយស្មៅជួនកាលអង្គុយកម៉ាជួនកាលបានកន្ទេលខ្ញុំថ្ងៃណាហេងទៅបានក្រែមួយក្រែនៀបបានក្រែនៀបមួយនៅពីមុខលោតថ្ងៃណាអត់ហេងទៅមានអីខ្លួនឯងមួយទេគុយប៉ិនសំឡេងនោះបើថាអាណាស្ដាប់នោះថាអូអស់ទួហើយមនុស្សនៅពីមុខនឹងប្រមាណលៀននេះនិយាយពីវ៉ាវវ៉ាវវ៉ាវនិយាយចូលទួទៀតខ្ញុំស្ដាប់ខ្លួនឯងឡើងវិញចង់សើចអាខ្សែចាស់ចាស់នោះចង់តែសើចអូបើសណ្ឋាជាសបោវីដេអូសបោកាមេរ៉ាថតដូចឥឡូវនឹងយកមកមើលនឹងល្អមើលបណ្ណាទេបដិវត្តនៅស្រុកខ្មែរវាអត់ម៉េចទីបំផុតទៅបងប្អូនឥឡូវទៅតាណាខ្ញុំជន់ផ្អៀងហ្មងបងប្អូនទៅកូរ៉េកូរ៉េបងប្អូនមានកន្លែងមួយព
ួកកូរ៉េវាដឹងណាវាដឹងចរិតខ្មែរចូលចិត្តស៊ីផឹកហើយចូលចិត្តស្រីដល់ពេលចឹងវាបង្កើតកន្លែងមួយនឹងបងប្អូនណាដូចទូកោកចឹងដូចទំនប់ទូកោកចឹងសត្វស្រីបនស្រីបាបើវាដើម្បីយកលុយខ្មែរថាចូលកន្លែងនឹងថាខ្ញុំម៉ែអរឹងខ្លួនបើខ្ញុំចង់ទៅមើលថាសត្វតខ្មែរកម្មកោតអួយវាតរស្រីរញីវាដាប់ដោយញីដោយឈ្មោះពេញមិននឹងអស់គ្រាន់តែឃើញម្នាក់ពាក់មួកសម្ព័ន្ធណាវាកែគ្នាថាម៉េចទេហើយឃើញវាដើមអ្នកឯងចឹងណាកំប៉ះវាតប៉ះវាវាហៅគ្នាវាមកទាំងវងជួយគ្នាណាស់ពួកអាសម្ព័ន្ធនឹងអត់បានទេអត់បានរ៉េពួកហ្នឹងបានរ៉េបងប្អូនឃើញអត្តពលរបស់យើងឯងឃើញឯងយើងចង់កសាងប្រទេសយើងទៅអញ្ចឹងមិនមែនកម្រិតសម្ព័ន្ធទេកម្រិតប្រទេសអូពីណាគេនោះខ្មែរអូឯងកុំលេងមួយអាសាសនោះតាលេងវាអាចមើលវាមករួមគ្នាអត់បានរ៉េអាសាសនឹងអត់បានរ៉េសម្ព័ន្ធណាបងប្អូនឃើញតែមួកសម្ព័ន្ធសោះហ្នឹងវាកេះគ្នាមើលហ្មងអាខ្លះហ៎បងប្អូនវាយល់ថាអ្នកធំមកតាល់តែមានអាវធំតាល់តែចូលកន្លែងវាអស់ចាដឹងវាកេះគ្នានិយាយថាម៉េចហ៎ហើយពួកយើងអត់ពាក់មួកសម្ព័ន្ធដើរទៅចិត្តវាស្រីវានិយាយថាម៉េចទួយខំវាស្នានៅស្រុកខ្មែរខ្លាំងណាខ្លាំងណាមកដល់កូរ៉េអីចឹងហ៎មកដើរទៅជាមួយពួកយើងស្អីអញមើលទៅអត់ត្នងហ៎ស្រាប់តែគ្នាវាកេះនេះនេះបាក់មុតដូចកញ្ចក់ជាងបងប្អូនឃើញសម្ព័ន្ធណាបងប្អូនចាស់អត្តពលយើងជួលសាលនៅកូរ៉េបងប្អូនជួលបន្ទប់ប្រជុំណាតបងដៃគេយក10000ប៉ុនមុននឹងជួលគេសួរយើងសិនធ្វើអីយើងជួលយកធ្វើអីយើងថាប្រជុំគណៈបកវាភញមិនបើមានគណៈបកឯទៅដល់កូរ៉េវាសួរយើងទៀតមានដែលប្រជុំម៉េះមានដែលធ្វើនៅកូរ៉េកន្លែងណាអត់វាចង់ស៊ើបប្រវត្តិរូបយើងថាមានយើងប្រាប់នៅអូតែលនេះអូតែលនោះពីព្រោះយើងធ្វើម្ដងនៅកំពង់សោមម្ដងកំពង់ស្ពឺម្ដងបាត់ដំបងអញ្ចឹងណានៅក្នុងកូរ៉េយើងធ្វើអត់កន្លែងជាន់គ្នាទេធ្វើតំបន់ផ្សេងគ្នាទាំងវាថាឲ្យលេខទូរស័ព្ទមកអូតែលហ្នឹងមកវាទេសួរបន្តិចបងប្អូនណាទេទៅសួរនិយាយពីប្រវត្តិរូបរបស់យើងល្អនៅតាមអូតែលមួយមួយដែលយើងជួលវាទៅសើយើងបងប្អូនណាយើងអត់មានតថ្លៃមកវាចោះថ្លៃវឹបឲ្យយើងហ្មងវាថាគណៈបកហ្នឹងល្អប្រវត្តិរូបណាអញ្ចឹងបានខ្ញុំថាអាណាជេយើងជេទៅបងប្អូនកុំតែមាត់យើងល្អនៅតែល្អយូរយូរចាក់អត្តពលហ្មងអាអ្នកមកថាយើងវាអត់កើតទេអាអ្នកមកថាយើងចេះចុកកាច់មួលបងប្អូនយូរយូរដួលអស់លីងបងប្អូនចាំមើលល្បីដល់កូរ៉េបងប្អូនណាខ្ញុំស្ទើរតែប្រើពាក្យថាក្រែងលោរដ្ឋាភិបាលមិញមិនដឹងប៉ិនបើពួកគណៈបកប្រឆាំងអត់មានតែពីណាតនីមនុស្សទៅកូរ៉េបានច្រើនជាងខ្ញុំទេបងប្អូនបងប្អូនណាអ្នកទៅកូរ៉េមួយខ្ញុំជាពិសេសក្មេងវាភ័យហ្នឹងមិនចង់ឲ្យទៅណាខ្លាចតែធ្វើការនៅកូរ៉េណាទី2ប៉ាសពតវាសស្គូអត់ដែរដើរបន្តិចវាឆ្ងល់ណាចុះបើអត់មានបើមានលុយដើរលេងដល់ប្រទេសកូរ៉េហេតុអីអាបានឯងគ្មានលុយដើរលេងត្រឹមថៃអាប៉ាសពតឯងសស្ងាត់ស្ងាត់បងប្អូនណាខ្ញុំយកមុខខ្ញុំទៅធនាវាថាខ្ញុំធនាវាឲ្យទៅទាំងអស់បងប្អូនជាង30នាក់ឲ្យទៅទាំងអស់មកតាមថ្ងៃណាដែលត្រូវមកគឺមកវិញតាមថ្ងៃយកប៉ាសពតទៅឲ្យវាមើលវាសោចដែរវាថាចុយអត់បានទេណាសម្ព័ន្ធគឺមិនចឹងCNLP សាកមើលបងប្អូន CNLP ខ្ញុំធ្លាប់ណាលោកប្រធានយកទៅអាមេរិកបងប្អូនយកទៅ10នាក់រត់8 9នាក់រត់ចោលមេវាគេថាខ្ញុំមានភ័យមានព្រួយអត់ពីពួកខ្ញុំធានាមិនធម្មតាបងប្អូនខ្ញុំថាមិនបាច់និយាយច្រើនទេបើសិនណាជិះមានរត់តែម្នាក់ឆ្នាំក្រោយខ្ញុំមិនបាច់ទៅទេពីព្រោះខ្ញុំទៅប្រជុំរៀងរាល់ឆ្នាំនេះឯងមើលប៉ាសពតខ្ញុំទៅប្រជុំខែណាខែប្រជុំរបស់កូរ៉េថ្ងៃដែលយើងទៅនឹងគឺថ្ងៃឈប់សម្រាកពីព្រោះត្រូវការឲ្យពលករយើងឈប់សម្រាកអញ្ចឹងខ្ញុំទៅរៀងរាល់ខែប្រជុំរបស់កូរ៉េអ្នកឯងមើល4ដងអ្នកឯងមើលប៉ាសពតខ្ញុំឆ្នាំក្រោយខ្ញុំត្រូវទៅទៀត
ហើយមនុស្សដែលត្រូវទៅច្រើនជាងនឹងទៀតម្ដងនឹង34 35នាក់បើសិនណាជាមានមនុស្សរត់តែមួយឆ្នាំក្រោយនេះឯងមិនបាច់ឲ្យវីសាខ្ញុំទៅទេវាថាប៉ុណ្ណឹងបានណាអូខេគ្រប់គ្រាន់ណាបងប្អូនណាទៅដល់កន្លែងវាយប៉ាសពតវាសួរយើងណាវាយប៉ាសពតឯប្រទេសកូរ៉េណា LDP ហ៎យើងថា LDP វាថា League for Democracy Party ចំអានេះស្គាល់អញអានេះស្គាល់អញប្រវត្តិរូបយើងល្អចឹងមកខ្ញុំថាកសាងពូជខ្មែរថ្លៃថ្នូរដោយផ្ដើមចេញពីគំរូរបស់ LDP ទៅឲ្យដើរទៅគ្រាន់តែគេគាត់ប្រាប់ថានោះខ្មែរអូកំលែងមួយអាសាសនឹងបានទេ LDP យើងចឹងបងប្អូនពួកអាសង្គ្រោះជាតិទាំងវងប៉ិនតែមានការរត់ចោលគ្នាណា LDP ឲ្យតែមានការទៅហើយបងប្អូនអានៅឆ្ងាយពីគ្នាឲ្យតែលឺសមាជិកណាមួយមានការទៅប្រុចហ្មងឥទ្ធិពលរបស់យើងខ្លាំងណាបងប្អូនអញ្ចឹងបានខ្ញុំថាដើម្បីទៅជំនួសគណៈបកប្រជាជនបានតើតាធនធានមនុស្សហ្នឹងផ្សេងល្អខ្លាំងជាងគណៈបកប្រជាជនចង់ទៅជំនួសគណៈបកប្រជាជនបានណាបងប្អូនតើតែអាមនុស្សថ្មីហ្នឹងវាខ្លាំងវាល្អជាងគណៈបកប្រជាជនឥឡូវបងប្អូនមើលសង្គ្រោះជាតិមើលទស្សនវិស័យវាក៏គ្មានអាធនធានមនុស្សរបស់វាក៏គ្មានក៏ក្រិចម៉ែអាក៏ក្រិចមិនបាច់មើលអីទេមើលតែរឿងសិលធម៌ទៅមេអានំអាចសិលធម៌ជាងគេមេអានំអាចអសិលធម៌ជាងគេគឺកឹមសុខាហ្នឹងហើយប្រពន្ធរាប់ផ្លូនរាប់ផ្លិចក្បត់ប្រពន្ធខ្លួនឯងបងប្អូនពិចារណាមើលសំរៀងស៊ីក៏ចឹងយឹមវ៉ាន់ក៏ចឹងសើតារឿងស្រីញីក្នុងនឹងដូរផ្លាស់បងប្អូនណាខ្ញុំនៅក្នុងនឹងម៉ែអាក្កិចឲ្យបាវចនាគេសិលធម៌សច្ចធម៌សច្ចធម៌ហ្នឹងត្រូវសិលធម៌សច្ចធម៌យុត្តិធម៌ណាបាវចនាគេស្រើចឹងអញ្ចឹងបានខ្ញុំថាខ្ញុំបង្កើតគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមកណាបងប្អូនដោយសារខ្ញុំមើលឃើញច្បាស់ថាมันអាចប្រើគណៈបកសង្គ្រោះជាតិឬគណៈបកសំរងស៊ីដើម្បីជំនួសគណៈបកប្រជាជនបានទេក្នុងនាមជាជនបដិវត្តន៍ក្នុងនាមជាអ្នកដឹកនាំត្រូវច្បាស់ផ្លូវប្រជាប្រដ្ឋអត់ទាន់យល់អានឹងរឿងរបស់ប្រជាប្រដ្ឋតែសំខាន់ណាយើងវាច្បាស់ផ្លូវបាទជាប្រកាសអូយគ្មានគណៈបកណាអាចជំនួសគណៈបកប្រជាជនក្រៅពីគណៈបកសង្គ្រោះជាតិខ្ញុំថាខុសហើយកូនកូនឯងមើលមិនយល់ទេសាក់មួយអណត្តិចឹងអណត្តិមុនសាក់ណាមានអ្នកគ្រប់ត្រស្ដាប់ LDP យល់ខ្លះទៅបោះឆ្នោតឲ្យសង្គ្រោះជាតិសាក់មើលទៀតណាខ្ញុំថាឲ្យទៅសោះកូនទៅចោះសង្គ្រោះជាតិទៅនាំចង្រៃដល់កូនណាមិនត្រឹមតែនៅពេលដែលឈ្នះឆ្នោតទេសូម្បីតែពេលកំពុងតែធ្វើក៏នាំចង្រៃដល់ប្រទេសជាតិដែរបើគណៈបកសង្គ្រោះជាតិនៅកាន់ជាគណៈបកប្រឆាំងបងប្អូនប្រទេសយើងឈ្លោះគ្នាតងាប់ធ្វើឥឡូវឈ្លោះគ្នាតងាប់បងប្អូនឃើញឈ្លោះគ្នាតងាប់កាន់ការងារប្រទេសជាតិបើឈ្នះឆ្នោតក៏គណៈបក CPP អត់ឲ្យដែរគេថាឲ្យប៉ុន្តែគេអត់ឲ្យទេមិនលឺមិនដាច់និយាយរត់ដងទេបើ CPP បើ CNLP ឈ្នះក្រៀមហើយចង់និយាយថាម៉េចចង់និយាយថាអត់ឲ្យហ្នឹងបើមិនដាច់ឲ្យក៏អ្នកផ្សេងគេអត់ឲ្យដែរហេតុអីមកគេមកឲ្យបងប្អូនហេគេឈ្នះឆ្នោតហើយហេមើលឲ្យមែនតើណាហើយឈ្នះឆ្នោតហើយឈ្នះដោយការបោកប្រាស់អានឹងហ្នឹងឯងខូចបើហ្នឹងត្រឹមត្រូវមានឈ្នះឯណាបើជាបរិបទក៏ច្រឡំស្មានហ្នឹងល្អហើយបោកគាត់ដើម្បីឲ្យបានឈ្នះហ្នឹងអញ្ចឹងមនសិការហើយឈ្នះហ្នឹងអត់ស្មោះត្រង់ទេអត់ត្រឹមត្រូវទេអញមានហេតុផលនឹងមិនឲ្យហ្នឹងពីព្រោះហ្នឹងបោកបើជាបរិបទតែហើយអត់ល្អប៉ុណ្ណឹងដល់ទៅនឹងវាយគ្នាទៀតហើយបងប្អូនចាណាមើលអញ្ចឹងបានខ្ញុំថាឲ្យអាសង្គ្រោះជាតិធ្វើគណៈបពប្រឆាំងអត់សុខអត់សុខតាំងពីឥឡូវឈ្នះឆ្នោតក៏មិនសុកធ្វើគណៈបកប្រឆាំងក៏មិនសុកថាតដល់កន្លែងណាក៏មិនសុកកន្លែងណាដែលបងប្អូននិយាយថាមានពលិប៉ុន្តែប្រជាប្រដ្ឋខ្មែរជួនកាលអត់គិតទេហូតទៅសិនណា
ហូតទៅសិនណាហើយយើងវាច្បាស់អ្នកនាំផ្លូវច្បាស់ខ្ញុំថាអញច្បាស់ណាសង្គ្រោះជាតិតែមិនអាចជំនួសគណៈបកប្រជាជនណាដើម្បីនាំសេចក្តីសុខឲ្យប្រជាប្រដ្ឋបានទេគណៈបកប្រជាជនគឺអត់ខ្ញុំថាបៀនឹងធីបពីព្រោះរដ្ឋបាលសាធារណៈរបស់គណៈបកប្រជាជនវារញ៉េរញ៉ៃប្រព័ន្ធរដ្ឋបាលអន់ធនធានមនុស្សរបស់គណៈបកប្រជាជនណាមិនអាចដឹកនាំតាមអត់ប្រព័ន្ធបានទេតាមឆន្ទៈគឺអត់បានទេទាំងប្រព័ន្ធក៏អត់មានឆន្ទៈក៏អត់មានគណៈបកប្រជាជនមួយប្រកាសទុកឥឡូវរកគណៈបកជំនួសងាកមកសង្គ្រោះជាតិទស្សនវិស័យគ្មានទៅដោះស្រាយជាមួយយួនរឿងព្រំដែនរឿងដីកម្ពុជាក្រមងាប់ហើយគ្រាន់តែសម្រាប់ចិត្តចេញចូលរដ្ឋសភាហ្នឹងងងចុយតម្រាយល្ងងគ្រាន់តែរឿងពងក្តោកឹមសខាហ្នឹងត្រូវដោះអីអញ្ចឹងបងប្អូនដោះទោះឲ្យជាប់គុកកឹមសខាចាំមើលបងជាប់គុកជាប់គុកអា5ខែហ្នឹងអាមិនចូលទៅធ្វើសាក់សីណាហើយ5ខែណាប់ប្រជាជនស្អីយោអ5ខែ5ខែទឹកចាំអត់យោទេតែជាប់គុកពិតទៅជាតន់ដឹកអស់អភ័យឯកសិទ្ធអស់អភ័យឯកសិទ្ធពាក្យបណ្ដឹងថ្មីចេញមកផ្លឹបបងប្អូនចាំមើលពាក្យខ្ញុំពាក្យបណ្ដឹងថ្មីចេញមកផ្លឹបគឺពាក្យបណ្ដឹងសោកសាក់សីសោកនាងមុំតាមសម្លេងទូរស័ព្ទគេថតបានណោះសោកនាងមុំកុំឲ្យឆ្លោយបត់ល្មើសសោកសាក់សីចាប់ពី5ឆ្នាំទៅអានោះអស់អភ័យឯកសិទ្ធភ្លាមទៅជាតន់ដឹកអូទៅជាតន់ដឹកភ្លាមអស់អភ័យឯកសិទ្ធអស់អភ័យឯកសិទ្ធគេចោតបានអាបត់ល្មើសថ្មីនេះជាប់គុក5ខែ5ខែគណៈបកប្រជាជនអត់យោទេ5ខែតិចពេកជាប់ខ្លីៗពេកចេញទៅធ្វើហេរ៉ូហើយអាពួកអស់ហ្នឹងឲ្យជាប់មួយខែមួយខែហ្នឹងអនណាវាបានទៅជាហេរ៉ូដាក់ហែងតែ4 5ឆ្នាំស្ងាត់ហើយលែងចង់ហេរ៉ូហើយអាពួកអ្នកជាប់11 11 10ជាង10អ្នកមុនណានឹកឃើញតែមួយឆ្នាំពីរឆ្នាំកន្លះខែអីមួយខែពីរខែណាហេរ៉ូឥឡូវដូចអស់អង្គមហើយលែងបានហេរ៉ូហើយកម្មសខាជាប់5ខែពឹបបងប្អូនតែជាប់ពឹបតាមច្បាប់អស់អភ័យអេកសិតអស់អភ័យអេកសិតបត់ល្មើសថ្មីចេញមកភ្លាមជាពិសេសគឺបត់ល្មើសសោកសាក់សីទោះវា5ឆ្នាំឡើងទៅអាផ្លូវនោះហើយបងប្អូនទៅអាផ្លូវនោះហើយហេតុអីបានតែទៅអាផ្លូវនោះបងប្អូនមកពីការសម្ដែងចិត្តរបស់គាត់តគណៈបកប្រជាជនណាអាសំឡេងរបស់កម្មសខាហ្នឹងគេគ្រាន់តែទុកដើម្បីសោកសៀតកម្មសខាវាយបកចំអកលោកលើយឲ្យកម្មសខាដូចនិយាយថាអាចោលលួចអង្គហើយឯងកាលពីជំនាន់ទៅធ្វើចៅសកាត់ចោលលួចអង្គទេគេប្រងធ្វើតែប៉ុណ្ណឹងតាគេថាឯងកុំស្អាតស្អំពេកហើយឯងក៏មានស្រីដែរគេប្រងទុកតែប៉ុណ្ណឹងគេប្រងធ្វើតែប៉ុណ្ណឹងកម្មសខាគាត់ដោះស្រ័យរហូតដល់ជាប់គុកមិនជាប់គុកតែឯងទេជាប់គុកដោយអាផ្សេងផ្សេងនោះងាប់ដោយសារបង្ករកម្មសខា4 10នាក់ទៀតហើយគណៈបកចមុចក្បាលដាំសំយងអាវាំងសារោជាមួយនឹងបងក្តោកឹមសខាទៅទៀតរឿងបងក្តោកឹមសខានឹងចងរៃអស់គេអស់ឯងបងប្អូនហើយសូត្រតែបងក្តោក្មេងទៅវានៅស្អាតអាបងក្តោមនុស្សចាស់រយរយហ្នឹងអាពងយាចង់ដល់ជង្គង់ហើយហ្នឹងចងរៃគេចងរៃឯងកាត់វាចោលបោះឲ្យឆ្កែស៊ីអាបាត់ទៅកុំឲ្យចងរៃគេពេកអាណាចូលទៅក្នុងគណៈបកម្បានឲ្យទៅចូលទៅឲ្យធូប3សរសៃជួយបន់ផងឲ្យតែមានភ្ញៀវទៅជួយបានផងអើយហើយគណៈបកប្រជាជនគេនៅក្បែរក្បែរនោះគេថតយកមកតែគេសោចសោចអំខាហើយអាខាងក្រោយនោះអត់ដឹងខ្ចល់អីទេជាមេវាខ្លាំងអាចំគួតមេឲ្យចង់ខ្ចល់កងងាប់នៅក្នុងនោះសរុបមកវិញអ្វីដែលខ្ញុំចង់និយាយប្រាប់បងប្អូនខ្ញុំប្រាប់ថាគណៈបកប្រជាជនទៅអត់រួចទេទីមួយដោយសារប្រព័ន្ធរដ្ឋបាលអាយិអាយិនិងធនធានរបស់មនុស្សធនធានមនុស្សរបស់គណៈបកប្រជាជនប្រើឆន្ទៈអត់បានទេទី2មើលឃើញគណៈបកសង្គ្រោះជាតិទី1អត់ទស្សនវិស័យទី2ធនធានមនុស្សក៏អត់ល្អអត់អាចយកទៅជំនួសគណៈបកប្រជាជនបានទេ
អញ្ចឹងហើយបានជាពួកយើងបង្កើតគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមកខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍គ្រាដំបូងរបស់ខ្ញុំទៅប៉ុណ្ណេះសូមអរគុណ